ឆ្លោះគ្នារឿងប្តីប្រពន្ធគេយើងកុំទៅចូលអីខមមិនអីបាទអាត្មាវិញអាត្មាស្មោះហើយទៅទៅស្មោះស្អីគេដែរនាងនោះពងដល់ប្តីនេះផងដាក់មកចុះលោកនឹងមកវិញណាអន់ចង់គេទេកុំទៅណាកុំកណាអំបកុំទៅចិត្តគេគេកំពុងឲ្យឆ្លោះគ្នារឿងស្មោះមិនស្មោះយើងនៅឲ្យឆ្ងាយណាប្រកូនណាកុំទៅចិត្តគេគេមិនចង់ស្ដាប់ធម៌ព្រះអង្គទេហើយបើប្រធេរៈចាស់ចាស់ចូលចិត្តលេងអញ្ចឹងអញ្ចឹងលោកក្មេងៗឃើញលេងតាមយូរយូរវាអស់តម្លៃគណៈកាលនេះគឺរឿងយើងទាំងអស់គ្នាលោកគ្រូនាយកសាលាសាលាធំជួយបានច្រើនតែទុកក៏វាធំដែរហើយព្រះអង្គដែលអ្នកជួយជ្រុំជ្រែងសាលានឹងមុនប្រឹងទៅទៀតប្រឹងឯដល់ថ្ងៃដាច់ខ្យល់ដោយតកណាដែរណាព្រោះវាសនារបស់ពួកយើងកំណត់មកវាត្រូវតែអញ្ចឹងកណានិយាយចឹងមានអ្នកយុទ្ធផ្សាយថាលោកជឿស្អីទៀតហើយមើលទៅបារមីទៀតហើយអត់ជឿកម្មផលឥឡូវអត់បានទេតែនិយាយតែប្រេះតែផ្ដាស់ហ្នឹងគេយកទៅថាចេះចុះហ្នឹងទាស់គ្នាឯងពី3ថ្ងៃទៅរំបាត់សង្គមមួយដែលមានបញ្ញាញាណប្រោះព្រំដួងចិត្តនៃពលរដ្ឋទាំងអស់នោះដោយបញ្ញាញាណដោយចំណេះដឹងវាស្រួលវាអត់សូវពិបាកតែអត់សូវសម្បូរបញ្ញាព្រះលោកថាវាវិបលាស់ទេណាហ្នឹងហើយអញ្ចឹងប្រកូនណាព្រះអង្គព្រះមន្ត្រីសង្ឃនាយកសាលាមុនប្រឹងតទៀតទៅទៀតរំរែកនឹងវាលំបាកទេវថាលោកគ្រូអើយកណាទៅមិនរួចទេអើដាក់ណាហើយយើងរួនអ្នកមកជួយរែកតទៀតប៉ុន្តែចំណន់ពី1ទៅ1គឺប្រធេរៈនឹងឯងជាអ្នករងទុក្ខវេទនាច្រើនជាងគេក្នុងការបដិបដាលណាប្រគុណណានេះលោកគ្រូវត្តវត្តពោមងណាពីដើមកណាច្រឡំស្មានតែកណាត្អូញបានតែឥឡូវអត់ច្រឡំអត់ត្អូញទេទៅមុខដាច់ជើងដាច់ដៃមិនจะទៅទៅណានឹងអ្នកបួសហ្នឹងគឺអញ្ចឹងហ្មងប៉ុន្តែវាមិនមែនមានន័យថាពុទ្ធបរិស័ទលោកបង្ើយកតើនឹងយើងទេមន្ត្រីរាជការលោកប្រឹងជួយយើងដែរប៉ុន្តែការបណ្ដុះបណ្ដាលនេះវាលំបាកណាស់ប្រគុណណាលំបាកណាស់ត្រូវការអីហិរញ្ញវត្ថុទី1ទី2ត្រូវការអីទៀតធនធានមនុស្សកណាម្ចាស់បានសាលាយើងដើរអាគារនេះជិត1លានបើឯកដំជាចន្ទោលោកជំទាវខៀវសេនានិងពុទ្ធបរិស័ទមិនជួយទេយើងធ្វើមិនបានទេទៅសុំភ្លើងពីកន្លែងគេលក់ភ្លើងគេឲ្យគេឲ្យធូប3សៃច្រើនពេកទៅភ្លើងមួយសិតតែ2000ដុល្លារនោះទៅបិណ្ឌម្ដងបានតែបិណ្ឌ2ដងគេសួរគុណមកពីខាងណាឡើយអញ្ចឹងហិរញ្ញវត្ថុនេះសំខាន់ណាស់ទី2ធនធានមនុស្សគឺប្រកូនណាម្ចាស់ឯងអញ្ចឹងហិរញ្ញវត្ថុយើងវានៅមានកម្រិតអញ្ចឹងកន្លែងហ្នឹងគឺទាំងប្រកូនណាទាំងខ្ញុំប្រកូនណាទាំងអស់គ្នាយើងត្រូវប្រឹងប្រឹងហ្នឹងមានប្រឹងធ្វើអីទេមានប្រឹងដើរសុំគេទៅបានច្រើនតិចមកយកមកឧបត្ថម្ភសាលាហ្នឹងមានតែសួរទៅព្រះអង្គប្រឹងអីមានប្រឹងអីទេប្រឹងសុំគេសុំបានក៏បានសុំបានក៏អត់បានទៅណា អញ្ចឹងណាប្រពន្ធណាសម្រាប់ពួកយើងជាមន្ត្រីសង្ឃយោបល់កណាមួយសុំបិណ្ឌបាតកុំលូទៅតំដាក់ Facebook អីបើថាមានចង់មានទូនិយាយហ្មងទៅដាក់ចំហ្មងទៅកុំថាអូវាសនាខ្ញុំអើយហេតុអីកុំសត់ម្លេះកុំមិនបាច់ទេអានឹងគេហៅថាជាសញ្ញានៃមេតបខ្សោយទៅបើថាវាស្លាប់មកចឹងហ៊ានឈានទៅបើថាអេមិនហ៊ានស្លាប់ទេថយតែចង់ថាណាណាថារទៅឃើញទេវាថាអ្នកធំយ៉ាត់ជាប់គុកអានោះយ៉ាត់ថាគេខឹងថាចង់ព្រះប្រធានសាខាខេត្តបាត់ដំបងអីចឹងយោបល់កណាសម្រាប់ពួកយើងដែលជាថ្នាក់ដឹកនាំការអត់ធ្មត់នេះសំខាន់ទេវាលំបាកថ្នាក់ដឹកនាំអត់ស្រួលទេអត់ស្រួលទេកណាតែអ្វីដែលផលគឺបានមកសម្រាប់បដោះប្រសង់យើងដោយឯកឧត្តមអភិបាលរោងឲ្យឃើញអាសាចូលរួមកម្មវិធីពុទ្ធសាសនាកណាឃើញគាត់ប្រឹងមែនទែនណាជាកាលអញ្ជើញទៅតាមវត្តលេងលោកសុំម្ដងតែ20លាននេះកុំសុំគាត់ច្រើនពេកតែសុំមកអីក៏ខ្យល់វត្តឲ្យលេងមួយវត្ត20លានវត្ត10លានហ្នឹងងាប់ណាប៉ុន្តែព្រះអង្គបើមិនសុំវាអត់មិនដឹងទៅរស់ស្អីដល់អញ្ចឹងបខំចិត្តសុំគេដែរចិត្តវាមិនចង់ដែរទៅប៉ុន្តែដល់អញ្ចឹងទៅប៉ុន្តែបើអាចឆ្នៃយ៉ាងម៉េចបានទៅណាញាតិញោមណាអាហ្នឹងនិយាយរឿងពិតរឿងមួយទៀតចំណន់បដិប្រគុណលើកឲ្យព្រះមេគុណព្រះនុគុណអីលោកចាស់ចាស់អស់ហើយអញ្ចឹងចំណន់ខេត្តបាត់ដំបងចំណន់ពួកយើងចំណន់ទី2ហើយណាទេណាអញ្ចឹងព្យាយាមបណ្ដុះភិក្ខុយើងសាមណេរយើងឲ្យបានល្អហើយដោយសារតែកណាអ្នកស្រុកបាត់ដំបងនៅអញ្ចឹងទៅវាពេញចិត្តខ្លះដែរចរិតរឹកពីរបស់អ្នកស្រុកបាត់ដំបងហ្នឹងណានៅស្លៀកពាក់សគុតសគុំស្បងស្បាយត្រីយវល្អខេត្តដទៃក៏ល្អដែរខេត្តយើងក៏ល្អប៉ុន្តែសូមប្រគល់ណាបណ្ដុះភិក្ខុសង្ឃឲ្យចេះខុសឲ្យខ្មាស់បាបឲ្យខ្លាចបាបហើយព្យាយាមរស់ឲ្យឆ្ងាយពីជីវិតកុហកទាំងណាពេលកុហកគេឆ្លោះគ្នារឿងប្តីប្រពន្ធគេយើងកុំទៅចូលអីខមមិនអីបាទអាត្មាវិញអាត្មាស្មោះហើយទៅទៅស្មោះស្អីគេដែរនាងនោះពងតែប្តីនេះផងដាក់មកចុះលោកនឹងមកវិញណាអន់ចង់ឃើញទេកុំទៅណាកុំកណាអំបកុំទៅចិត្តគេគេកំពុងឲ្យឆ្លោះគ្នារឿងស្មោះមិនស្មោះយើងនៅឲ្យឆ្ងាយណាប្រកូនណាកុំទៅចិត្តគេគេមិនចង់ស្ដាប់ធម៌ព្រះអង្គទេហើយបើប្រធេរៈចាស់ចាស់ចូលចិត្តលេងអញ្ចឹងអញ្ចឹងលោកក្មេងៗឃើញលេងតាមយូរយូរវាអស់តម្លៃនេះឯកឧត្តមមានប្រសាសន៍មិញថាក្នុងរដ្ឋាភិបាលគឺគេយកអាទិភាព5មនុស្សផ្លូវទឹកភ្លើងនិងបច្ចេកវិទ្យា Digital ប្រគុណណាបច្ចេកវិទ្យានេះណាវាដូចជាទីលានមួយដែលគ្មានទីបំផុតចឹងលងចាស់ចូលទៅគឺមិនដឹងទៅឯណាទេអញ្ចឹងរឿងណាដែលគួរជៀសវាងបានកុំនិយាយហើយបដៅភិក្ខុសង្ឃយើងណាព្រះអង្គក្មេងៗកុំឲ្យឆ្លើយឆ្លងជាមួយញាតិញោមដែលគាត់កំពុងឲ្យឆ្លោះគ្នាតោះតេងគ្នាហេកណាចូលទៅខត់គាត់អូយមានណាគេស្ដាប់ព្រះអង្គហ្នឹងហើយហើយជួនកាលឃើញលោកទៅសៀគេច្រៀងឆ្លោះរឿងចម្រៀងថាបាទអាត្មាវិញអាត្មាមិនច្រៀងអញ្ចឹងទេទៅអាចឹងទៅវាយ៉ាងម៉េចអត់ទេបើប្រហោះទៅសេអំពីប្រវត្តិសាសនាវប្បធម៌ប្រពៃណីអីចឹងណែចេះចេះវិញគេថាអូនេះ account នេះរបស់ព្រះអង្គតើឃើញទៅសេមានប្រយោជន៍ទេនេះហ្នឹងហើយមកល្អហ្នឹងហើយ កណាចាំមួយលោកចាស់ណែកណាទៅបិណ្ឌបាតណាពីដើមគេហៅផ្សារដើមដូងកន្លែងដៃ8ហ្នឹងមិនចឹងឥឡូវពីដើមគេហៅផ្សារដើមដូងកន្លែងហ្នឹងហើយកណាទៅបិណ្ឌបាតដល់នោះពីវត្តត្រីសឆ្ងាយណាដើរកាត់រាប់តាមខ្នល់តែភ្លើងទៅព្រោះតនោះញោមប្រគេនច្រើនច្រើនទៅដើរត្រឡប់មកវិញឯដំអើយត្រឡប់មកដល់ផ្ទះមួយឈួឆ្កប់គាត់ថាអូកណាមដាក់ទេកណាមដាក់បាតព្រះអង្គឯកណាពងឲ្យឆ្លោះគ្នាទៅញោមវិញឆ្លោះគ្នាបើមិនស្រែកឲ្យលឺទីគ្នាដើមវិញហ្នឹងគេទេដល់បិណ្ឌបាតទៅចំអាកន្លែងគេឆ្លោះគ្នាមែនហើយនោះប្រូចគាត់គេថាបែបហ្នឹងអញ្ចឹងសម័យនេះវាជាពេលវេលាដែលឆ្លងសហសម័យនៃជីវិតបែបប្រពៃណីចូលមកកាន់បែបបច្ចេកវិទ្យាចឹងណាទេណាចឹងភិក្ខុសង្ឃរបស់យើងព្រះអង្គជួយភិក្ខុសាមណេរយើងតូចៗហ្នឹងទេណាជួយកណាមើលពេលខ្លះមិនមែនព្រះអង្គតូចទេព្រះអង្គធំតែម្ដងណាកោះខ្យល់លើកណាសាយើងកាលលេងដេកលើសឹងលើគ្រែលេងអោបតុក្កតាគ្មានអ្នកកំដរអីហើយចិត្តតែកំដរស្អីតុក្កតានោះអាហ្នឹងចិត្តតែរឿងមិនអើយព្រះនៅបញ្ញត្តិសិក្ខាបទដែរលោកណាដេកអោបតុក្កតាត្រូវបាត់ទុកគាត់អីសុយអាហ្នឹងគេហៅសិលសុជីវធម៌ក្នុងការរស់នៅទៅណាព្យាយាមលះអាហ្នឹងប្រាប់ភិក្ខុសាមណេរយើងហើយកណាវិបត្តិបញ្ហាដែលយើងប្រឈមរបស់ពុទ្ធកសិក្សាយើងនេះគឺមានតដែលជាតដែលហ្នឹងគ្រូប្រាក់ខែរៀនយូរយូរអស់សិស្សហើយយើងដោះតដែលកើតឡើងតដែលកណាប៉ុន្តែឆ្នាំនេះសម្ដេចលោកបានកំណត់គ្នាថានឹងប្រជុំដោះស្រាយវិបត្តិបញ្ហាកើតឡើងនៅក្នុងសាសនាមួយខែម្ដងខែម្ដងអញ្ចឹងប្រហែលជាយើងអាចដោះរឿងណាចាំមើលបានប៉ុណ្ណាយើងដោះប៉ុណ្ណឹងចោះណាហើយកណានៅទទួលប្រគេនកោតសរសើរលើកទឹកចិត្តព្រះគ្រូចាតកាដែលបានបើកសាលាជួយហើយលោកគ្រូដែលនៅចិត្តនឹងវត្តដែលអត់បើកសាលានឹងជួយព្រះអង្គផងព្រះអង្គដែលបើកសាលាទៅណាជួយជួយជួយអីបានក៏ជួយនឹងទៅបើថាជួយមិនបានទេមិនបាច់ជួយទេហ្នឹងហើយជួយណាដែលអាចជួយបានហើយលឺពាក្យមិនសូវព្រោះជំរុំចេះក៏បានជាឃ្លាំងក៏បានហើយក៏ជាកន្លែងក៏បានដែលសម្រាប់អភិរក្សទ្រទ្រង់នៅវប្បធម៌ប្រពៃណីវត្តអារាមនេះមិនមែនជាកន្លែងដែលកសាងឲ្យឥតប្រយោជន៍ទេបើឥតប្រយោជន៍អ្នកប្រាជ្ញបុរាណខ្មែររួមទាំងញាតិញោមនៅពេលបច្ចុប្បន្ននេះមិនធ្វើទេអ្នកខ្លះក៏ថាវត្តអារាមនឹងអត់មានសំខាន់អីក្រៅទៅពីកន្លែងកប់ខ្មោចទេអញ្ចឹងចម្រើនពរតែនិយាយចឹងគេកាត់យុទ្ធទៀតហើយមិនថាអ្នកណាទេចម្រើនពរឲ្យញាតិញោមពុទ្ធបរិស័ទមហាជនលោកបានជ្រាបថាអ្វីដែលជាតួទីតួនាទីរបស់វត្តអារាមនៅក្នុងកម្ពុជានេះគ្មានសាសនាណាដែលកសាងសាលារៀនច្រើនជាងពុទ្ធសាសនាទេញាតិញោមមើល តាមវត្តនីមួយនីមួយគឺតែងតែមានសាលារៀនសាលារៀនហ្នឹងគឺកសាងដោយព្រះសង្ឃនិងពុទ្ធបរិស័ទសម្រាប់ឲ្យកូនខ្មែរសិក្សារៀនសូត្រនេះជាតួនាទីដែលវត្តអារាមខ្មែរធ្វើតាំងពីមុនឆ្នាំ1873នោះបារាំងកសាងសាលាដំបូងរបស់ខ្លួននៅក្នុងឆ្នាំ1873អញ្ចឹងតួនាទីវត្តអារាមនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបណ្ដុះបញ្ញាដែលនៅក្នុងព្រះពុទ្ធសាសនាការបណ្ដុះបញ្ញានេះគឺជារឿងចាំបាច់បំផុតញាតិញោមអញ្ចឹងនៅថ្ងៃដែលព្រះអង្គត្រាស់សម្ដែងបឋមបឋមទេសនាគឺទេសនាដំបូងហ្នឹងព្រះអង្គសង្កត់បញ្ជាក់ប្រាប់ដល់មនុស្សជាតិទាំងអស់ថាឲ្យជៀសវាងផ្លូវពីរគឺកាមសុខលកានយោគៈកាមសុខលកានយោគៈហ្នឹងគឺមិនឲ្យជ្រមុជខ្លួននៅក្នុងការសបាយលេងដឹងខុសត្រូវញាតិញោមបាយយមុខអីសពបែបយ៉ាងអីហ្នឹងលោកហៅកាមសុខលកានយោគៈហើយបើថាជាក្នុងគ្រួសារហ្នឹងវាលែងមានឈ្មោះថាប្តីលែងមានឈ្មោះថាប្រពន្ធលែងមានឈ្មោះអីចិត្តទៅធ្វើម៉េចឲ្យទៅសបាយអាហ្នឹងលោកហៅកាមសុខលកានយោគៈអាហ្នឹងគិតឲ្យខ្លីគិតឲ្យសាមញ្ញងាយយល់លោកថាឲ្យជះធម៌ហ្នឹងជាធម៌ខ្មៅមួយទៀតព្រះអង្គថាឲ្យជះធម៌អត្តកិលេសមឋានយោគៈហ្នឹងហើយញាតិញោមដូចឃើញព្រះសង្ឃអង្គខ្លះទៅណែទៅអង្គុយសមាធិទឹកជ្រោះឯងអាហ្នឹងគេអាហ្នឹងមិនមែនសមាធិមែនទេទេអាហ្នឹងគេថតដាក់កាមេរ៉ាទេទៅសមាធិណាទឹកជ្រោះទៅអង្គុយយ៉ាងម៉េចមិនកើតទេឬក៏ដុតភ្លើងអាំងអីដូចស្រុកឥណ្ឌាស្រុកឥណ្ឌាមានកិច្ចបប្រតិបត្តិមួយយ៉ាងនោះខ្លះគេចិត្តគូតឡើងទៅលើមួយថ្ងៃ2ម៉ោងអីចឹងទៅអស់កិលេសខ្ញុំធ្វើបានទេអាត្មាធ្វើមិនបានទេចិត្តតែ2ម៉ោងហ្នឹងដាច់ខ្យល់លោកថាហ្នឹងជះវាអត់បានផលទេចឹងនៅក្នុងធម្មទេសនាដំបូងរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកឲ្យមានបញ្ញាគឺផ្លូវកណ្ដាលអ្វីជាផ្លូវកណ្ដាលកាយសុចរិតមានសមាទិដ្ឋិសមាសង្កប្បៈយើងគិតឲ្យសាមញ្ញថាមានសិលសមាធិបញ្ញាព្រះពុទ្ធបរិស័ទលោកឲ្យមានកាយសុចរិតវិជ័យសុចរិតនិងមโนសុចរិតអញ្ចឹងនេះជាកិច្ចបប្រតិបត្តិដំបូងនៅក្នុងការបណ្ដុះបញ្ញាញាតិញោមហើយបណ្ណាល័យនេះវត្តយើងធ្វើច្រើនណាស់ញាតិញោមវត្តអារាមកន្លែងណាក៏មានសាលាវត្តដែរហើយសាលាហ្នឹងមិនមែនកើតឡើងដោយប្រអិនជប់ទេញាតិញោមណាអស់លោកប្រជាជាតិខ្មែរទាំងមូលហើយពុទ្ធបរិស័ទអ្នកដែលមើលឃើញផលអវិជ្ជមានរូបភាពអវិជ្ជមានរបស់វត្តអារាមលោកស្ដាប់សាលាដែលនៅក្នុងវត្តទាំងអស់ហ្នឹងកើតឡើងមិនមែនដោយសារប្រអិនជប់ទេដោយសារព្រះសង្ឃនិងពុទ្ធបរិស័ទធ្វើទុកដាក់ឲ្យកូនចៅដើម្បីអប់រំបណ្ដុះបណ្ដាលកូនចៅឲ្យមានការចេះដឹងច្រើននេះជាការបណ្ដុះបញ្ញាដ៏ពិតប្រាកដអញ្ចឹងបណ្ណាល័យបណ្ណាល័យនេះណាញាតិញោមមានសារៈសំខាន់ណាស់អញ្ចឹងវត្តអារាមនឹងមានវត្តអារាមនឹងបានធ្វើកិច្ចការសម្រាប់បណ្ដុះកូនចៅខ្មែរនឹងយូរណាស់មកហើយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ ជាពិសេសអស់លោកមួយចំនួនលោកជ្រាបថានេះជាទួនាទីវត្តអារាមមួយក្នុងចំណោមទួនាទីវត្តអារាមជាច្រើនញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីស្រឡាញ់នៅក្នុងព្រះពុទ្ធសាសនាយើងនេះយើងបដិបត្តិធម៌ប្រយោជន៍ដើម្បីសេចក្តីសុខនៅក្នុងលោកនេះនិងលោកខាងមុខក៏ប៉ុន្តែធម្មៈដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់សម្ដែងភាគច្រើនគឺជាការអប់រំបន្ទន់កាយបន្ទុំវាចាដើម្បីនឹងញ៉ាំងកិច្ចបដិបត្តិនោះឲ្យបានផលនៅក្នុងខណៈពេលដែលយើងកំពុងតែរស់នៅក្នុងពេលបច្ចុប្បន្នញាតិញោមស្ដាប់តន់ទេបងស្ដាប់តន់ទេនេះដូចលោកគ្រូធំប្រម៉ែប្រមូលញាតិញោមពុទ្ធបរិស័ទមកធ្វើបណ្ណាល័យនៅក្នុងវត្តនេះមិនធ្វើសម្រាប់ទៅកើតជាតិមុខទេញាតិញោមគឺធ្វើសម្រាប់ការបណ្ដុះបណ្ដាលនៅក្នុងវត្តត្រាំខ្នានៅក្នុងភូមិនោះភូមិតពាំងខ្នានោះជាប្រយោជន៍នៅក្នុងពេលបច្ចុប្បន្ននេះត្រង់ថាអានិសង្សដែលបានយ៉ាងណាយ៉ាងណាក្តីនៅក្នុងអនាគតវាជារឿងក្រោយទេតែរឿងបច្ចុប្បន្នដែលត្រូវតែធ្វើគឺការកសាងមជ្ឈមណ្ឌលដែលសម្រាប់បណ្ដុះបញ្ញាឲ្យប្រជាពលរដ្ឋពុទ្ធបរិស័ទកូនចៅលោកបានសិក្សារៀនសូត្រអញ្ចឹងបានចេះតែសម្ដែងបញ្ជាក់ប្រាប់ញាតិញោមពុទ្ធបរិស័ទព្រោះមានមតិមួយចំនួនបានលើកថាញាតិញោមពុទ្ធបរិស័ទនេះធ្វើបុណ្យសម្រាប់ទៅនៅសម្រាប់តែទៅរស់នៅក្នុងឋានសួគ៌ថាពុទ្ធបរិស័ទខ្មែរហ្នឹងអត់រស់នៅក្នុងពេលបច្ចុប្បន្នទេថាអត់ទេមតិនេះមិនត្រូវទេចុះបណ្ណាល័យនេះស្លាប់ទៅអ្នកណាយកទៅឋានប្រអិនបានឬមិនទុកឲ្យលោកគ្រូចៅអធិការវត្តនៅនេះឲ្យប្រសង់វត្តនេះនេះឯងជាកិច្ចបដិបត្តិមិនមែនកំហុសមកពីព្រះពុទ្ធសាសនាទេគឺកំហុសមកពីអ្នកមិនយល់អំពីកិច្ចបដិបត្តិនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងបណ្ណាល័យនេះជាកន្លែងបណ្ដោះញាតិញោមបើសិនជាអត់មានការបណ្ដោះបណ្ដាលបញ្ញានេះទេអត់កើតទេញាតិញោមមើលព្រះសម្មាសម្ពុទ្ធជាម្ចាស់ស្ដេចទ្រង់លះបង់45ឆ្នាំដើម្បីបណ្ដោះបញ្ញាញាតិញោមឲ្យយល់ថានេះខុសអានេះត្រូវគាត់តែប៉ុណ្្នឹងញាតិញោមយើងពិបាកនឹងយល់ណាមនុស្សយើងហ្នឹងហើយមិនងាយទេអញ្ចឹងព្រះអង្គត្រាស់សម្ដែងព្រះធម៌រយៈពេល45ឆ្នាំហ្នឹងគឺដើម្បីនឹងជួយមនុស្សលោកឲ្យយល់ថានេះខុសនេះត្រូវប្រឹងណាអញ្ចឹងប្រសង់ពុទ្ធបរិស័ទឲ្យឆ្លៀតឱកាសហ្នឹងថ្លែងអំណរអគុណញាតិញោមអ្នកស្រុកអាមេរិកដែរអញ្ជើញទៅរស់នៅស្រុកគេនោះស្រួលណាស់បើធ្វើការហត់បន្តិចក៏ពិតមែនដែរប៉ុន្តែមិននឹកស្រុកមិនភ្លេចស្រុកកំណើតតែងតែព្យាយាមមកជួយកសាងទាំងអស់នេះជាវិធីសាស្ត្រនៃការអប់រំជួយស្រុកហើយការបណ្ដុះបញ្ញានេះញាតិញោមជាអានិសង្សជាធម្មទានដ៏ក្រៃលែងព្រោះទានឲ្យបញ្ញានេះជាទានមានអានិសង្សច្រើនណាស់ទានអានិសង្សច្រើនណាស់ផ្ដល់នៅការនៅពុទ្ធិនៅគតិបណ្ឌិតនៅបញ្ញាញាណដល់មនុស្សម្នាក់សម្រាប់ការរស់នៅក្នុងដំណើរជីវិតរបស់ខ្លួននឹងគឺជាផលអានិសង្សដ៏ក្រៃលែងអញ្ចឹងបកូណាប្រសង់តាមបណ្ដាវត្តនានាគួរតែវត្តដែលមានបណ្ណាល័យហើយនឹងរៀបចំបណ្ដោះបណ្ដាលតម្កល់ឯកសារអីទាំងអស់ហ្នឹងបណ្ដោះភិក្ខុសាមណេរនិងពួកយុវជននៅក្បែរនោះឲ្យបានយល់អំពីប្រពៃណីអំពីវប្បធម៌អីទាំងអស់ហ្នឹងនេះសារៈសំខាន់របស់បណ្ណាល័យញាតិញោម អាត្មាលើកពាក្យមួយនេះពាក្យនេះលើកមកឃើញពីរោះពេកចឹងអាត្មាលើកមកពាក្យនេះរបស់លោកជំទាវពេជ្រចន្ទមនីធិបតីហ៊ុនម៉ាណែតគាត់បានថ្លែងសន្ទរកថានៅវត្តមួយឈ្មោះវត្តភ្នៀតកាលពីឆ្នាំតមិញគាត់បានមានប្រសាសន៍ថាការបង្រៀនរបស់ព្រះពុទ្ធគឺអប់រំមនុស្សគ្រប់រូបឲ្យមានសន្តិភាពផ្លូវចិត្តផ្លូវគំនិតនិងគិតអំពីរឿងក្នុងបច្ចុប្បន្នត្រូវធ្វើការងារឲ្យបានល្អក្នុងថ្ងៃនេះដើម្បីទទួលផលល្អប្រសើរក្នុងថ្ងៃអនាគតនេះជាពាក្យរបស់ពុទ្ធសាសនិកជនម្នាក់របស់កម្ពុជានេះដែលបានពោលថាការបង្រៀនរបស់ព្រះពុទ្ធជាម្ចាស់គឺអប់រំមនុស្សឲ្យមានសន្តិភាពផ្លូវចិត្តអ្វីជាសន្តិភាពផ្លូវចិត្តសន្តិភាពផ្លូវចិត្តសន្តិពាក្យថាស្ងប់ពាក្យថាខ្សែមនៅក្នុងព្រះពុទ្ធសាសនាគឺស្លូតញាតិញោមស្លូតនេះមិនមែនស្លូតតុយមួយទក់មួកដេកម៉ោង10តាន់ក្រោកនេះគេហៅស្លូតទេនោះមានន័យថាចិត្តនឹងវាស្ងប់មានន័យថាវាប្រកបដោយភាពនឹងនឹងថឹងសន្តិភាពផ្លូវចិត្តមានន័យអញ្ចឹងនៅក្នុងព្រះពុទ្ធសាសនាដូចជាព្រះអរហន្តទាំងឡាយព្រះអង្គមានភាពខ្សែនៅក្នុងចិត្តមានន័យថាចិត្តនឹងវាអត់ច្បោកច្បល់ចិត្តនឹងញាតិញោមដូចជាព្រះសម្មាសម្ពុទ្ធជាម្ចាស់បតិរបស់ព្រះអរហន្តនឹងគឺនឹងមិនញាប់ញ័រដោយលោកធម៌ទេយើងជាបុថុជនហ្នឹងឃើញតែខ្លះគាត់ពូលខ្លាំងខ្លាំងអីអានឹងចិត្តគាត់មិនតន់អស់ទេមិនតន់ជួបរឿងធំដល់គេហៅមកសួរទៅភ័យស្លន់ស្លោដែរអានឹងមិនមែនចិត្តព្រះទេក្នុងចិត្តយើងចឹងចិត្តនៅក្នុងព្រះពុទ្ធសាសនាដែលស្ងប់គឺចិត្តដែល slow កាលណាតែពលរដ្ឋនៅក្នុងភូមិនៅក្នុងឃុំនៅក្នុងស្រុកក្នុងខេត្តក្នុងប្រទេសមានចិត្តប្រកបដោយសន្តិគឺស្ងប់គឺ slow ហើយមានតលយៈភាពសក្តីសុខនឹងកើតមាននៅក្នុងសង្គមសង្គមនោះប៉ុន្តែសួរថាតើធ្វើយ៉ាងម៉េចឲ្យចិត្តស្ងប់ណាចឹងបានព្រះលោកសំដែងសម្រាប់ពុទ្ធបរិស័ទលោកថាឲ្យធ្វើទានរៀនធ្វើទានញាតិញោមមើលផ្ដើមចេញពីអីបាយមកវែកសណ្ដែកមកគួលៀនរៀនលះអច្ឆរិយាមច្ឆរិយៈសក្តីកំណាញ់ដំបងលោកមកឲ្យធ្វើអីធំទេដំបងដាក់បាតក្នុងមុខផ្ទះសិនញាតិញោមមានលុយច្រើនតែមិនហ៊ានលះបង់អាហ្នឹងក៏មិនដែរព្រះលោកឲ្យថាឲ្យរៀនលៀនរៀនលះនៅសក្តីកំណាញ់ព្រោះអាសក្តីកំណាញ់ហ្នឹងវារួមរឹតចិត្តញាតិញោមចឹងលោកឲ្យផ្ដើមដោយធ្វើទានដំបូងលោកឲ្យធ្វើទានបើចិត្តនឹងអត់អាចនឹងរក្សាសិលបានព្រះអង្គលោកឲ្យផ្ដើមធ្វើទានបន្តមកទៀតលោកឲ្យរក្សាសិលហើយបើចិត្តនឹងវាលុះនៅក្នុងការធ្វើទាននឹងវាល្មមហើយវាល្អហើយលោកឲ្យធ្វើសិលទានសិលភាវនាហើយឲ្យចម្រើនភាវនាគឺចិត្តភាវនាអប់រំចិត្តនេះវិធីសាស្ត្រដែលញ៉ាំងចិត្តរបស់មនុស្សលោកនឹងឲ្យមានសន្តិភាពគឺស្ងប់ស្ងៀមខ្សែមចាកនៅបលិពោតនៅកង្វល់ជាច្រើនហើយលោកថាកាលណាតចិត្តនឹងវាប្រះចាកនៅរឿងសវេមរសេមរសាមនឹងច្រើនចិត្តនឹងបានសុខច្រើនចឹងកើតចេញឯសិតអ្វីទាំងអស់វាកើតចេញអំពីការអប់រំនឹងទាំងអស់ពីបញ្ញានឹងទាំងអស់ញាតិញោមដូចញាតិញោមធ្លាប់គិតខ្ញុំបកូនណាក្តីសម្ដេចជាអម្ចាស់ក្តីយើងសិតទៅអប់រំចិត្តដែរប្រឹងណាញាតិញោមណាប៉ុន្តែដល់ពេលការងារវាធំវិញទៅខ្ញុំកាទប់វាមិនចប់ខឹងដែរខ្ញុំកាចិត្តយើងវាអត់តន់ដល់កំពូលញាតិញោមណាហ្នឹងហើយដោយសម្ដេចកូនចៅមកវត្តបានចូលចិត្ត7 800នាក់ទាំងលោកទាំងប្រសពអាត្មាចិត្ត800នាក់ដែរអាហ្នឹងមិនគិតទាំងគិតតែមនុស្សទេបើគិតទាំងឆ្មាទាំងឆ្កែក្នុងវត្តទៀតហ្នឹងនឹងប្រហែល ហើយរឿងតាំងពីថ្ងៃរះរហូតដល់ថ្ងៃលិចចុះមនុស្ស1000នាក់ញោមមកគ្រួសារ1000នាក់800នាក់ខ្ញុំគិតមើលរឿងច្រើនណាស់ហ្នឹងហើយញោមគ្រួសារញោមកូន5នាក់យាយមួយតាមួយ7រឿងដែរច្រើនដែរតែសម្ដេចមកវត្ត800អាត្មា800ចឹងរឿងហើយសួរថាម៉េចបានវត្តមានរឿងថាវត្តហ្នឹងវត្តមនុស្សលោកគឺមនុស្សលោកគឺអញ្ចឹងបើអត់រឿងមានតែវាយក្តារកុំជឿថាគ្រួសារណាសាសនាណាសង្គមណាវាអត់រឿងនោះវាអត់មានទេគ្មានទីណាដែលគ្មានរឿងទេដល់រាបណាពុទ្ធជនទីណាមានវត្តមានរបស់មនុស្សលោកទីនោះគឺតែងតែមានរឿងរបស់មនុស្សលោកអញ្ចឹងសម្រាប់ពួកយើងអ្នកកាន់ព្រះពុទ្ធសាសនាត្រូវរស់នៅក្នុងរឿងហ្នឹងតាមរយៈការសិក្សាព្រះធម៌ដោយមានទានសិលភាវនានេះឯងជារបាំងជាខែលជាយានជាអីសម្រាប់ប្រើប្រាស់ក្នុងការរស់នៅក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងណាញាតិញោមអញ្ចឹងនឹងការអប់រំចិត្តហ្នឹងវាប្រយោជន៍អញ្ចឹងឯងវាប្រយោជន៍អញ្ចឹងឯងហើយបើអត់អប់រំចិត្តទេវាមិនអីទេវាគ្រាន់តែពិបាកងាកខឹងងាកខឹងច្រើនពេកយូរយូរទៅពេទ្យគេឲ្យអាថ្នាំស្អីក្រហមក្រហមអាថ្នាំថ្នាំអីទេញាតិញោមខ្សែផ្សាដែរហេមិនហ៊ានថាទេតើហើយអរគុណពេទ្យទៀតថាបានជួយខ្ញុំណាញោមណាអញ្ចឹងសម្រាប់កិច្ចបដិបត្តិក្នុងពុទ្ធសាសនានេះគឺអប់រំបញ្ញាញាតិញោមអប់រំអត់អីទេកំណាញ់នៅមានឲ្យមានចោះយើងដឹងដែរញាតិញោមខឹងនៅមានខឹងចោះយើងលះយ៉ាងម៉េចក៏អត់បានដែរបទុជននេះយើងកំពុងតែធ្វើដំណើរនៅក្នុងបដិបទាមួយឆ្ពោះទៅរកការលះកិលេសទោសៈមោហៈមានទាំងអស់ប៉ុន្តែសម្រាប់ពុទ្ធសាសនិកដែលប្រកបដោយបញ្ញាគឺរស់វិធីយ៉ាងម៉េចរស់នៅក្នុងភាវៈនៃជីវិតដែលកំពុងតែមានកិលេសនេះឈ្មោះថាជាការបដិបត្តិដ៏មានអានិសង្សសម្រាប់ខ្លួននិងសង្គមញាតិញោមណាញាតិញោមស្ដាប់បានទេទេសថ្ងៃនេះដូចអ្នកស្ដាប់នៅនេះអ្នកទេសនៅលើឋានសួគ៌នៅលើអាកាសមិនទេញោមណាតាមពិតហ្នឹងព្រៀងធัวមកច្រើនណាស់ញោមដល់ឃើញសម្ដេចគុំទៅភ្លេចធัวអស់លីឥឡូវទេសចាប់ចង់ប្រយំដើមហើយអញ្ចឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ថាជាពិសេសបញ្ជាក់បន្ថែមប្រកេនបករណាជាម្ចាស់គ្រប់ព្រះអង្គប្រសង់ជាពិសេសលោកគ្រូចាតិកាបករណាជាម្ចាស់ឆ្លៀតឱកាសនេះទូលពិតធរដីកាប្រកេនថាមានតែការអប់រំបណ្ដោះបណ្ដាលភិក្ខុសង្ឃភិក្ខុសាមណេរនៅក្នុងវត្តទេទើបអាចជួយទ្រទ្រង់ព្រះពុទ្ធសាសនានឹងតទៅទៀតបានចឹងព្រះបរិយ័តនេះសំខាន់ណាស់កុំឲ្យក្នុងវត្តអារាមមិនមានការសិក្សារៀនសូត្រកុំឲ្យក្នុងវត្តអារាមនឹងប្រះចាកនៅធម៌និងវិន័យគឺមានតែការសិក្សានឹងឯងហើយបណ្ណាល័យបករណាកណាឃើញច្រើនណាវត្តយើងជួនកាលគេនិយាយត្រូវដែរមិនថាគេខុសទាំងអស់ទេបណ្ណាល័យលោកគ្រូជួនកាលលោកគ្រូធំមួយទេថាធ្វើឲ្យអស់លុយច្រើនណាស់បានតែ6ខែអសោទូសោនឹងក៏បាត់សភៅនឹងក៏មិនដែលមើលខ្លាយទៅកន្លែងដាក់អង្គដាក់អីផ្សេងអាហ្នឹងលេងជាប្រយោជន៍ហើយចឹងបណ្ណាល័យហ្នឹងប្រម៉ែប្រមូលពន្យល់ភិក្ខុសាមណេរយ៉ាងម៉េចឲ្យខ្លាយជាកន្លែងដែលសិក្សារៀនសូត្រទាំងអស់គ្នាហើយបើអត់រៀនទេគឺมันអាចជួយអ្វីដល់ពុទ្ធបរិស័ទបានទេហ្នឹងហើយដល់តែរៀនភិក្ខុនេះដល់តែមានបញ្ញាទើបអាចញ៉ាំងប្រយោជន៍ដល់ពុទ្ធបរិស័ទបាន វត្តអារាមសាសនានេះនៅក្នុងឆាយាធម៌ព្រះសម្មាសម្ពុទ្ធជាម្ចាស់លោកសម្ដែងថាជាមលុបញាតិញោមសាសនាឆាយាព្រះសាសនានេះជាមលុបដល់ប្រជាពុទ្ធបរិស័ទទាំងអស់អ្វីជាមលុបថាតើព្រះពុទ្ធសាសនាហ្នឹងអាចជាមលុបដល់ប្រជាពុទ្ធបរិស័ទបានតើមលុបនឹងបានដោយវិធីណាហើយធ្វើយ៉ាងម៉េចបានដោយបានព្រះពុទ្ធសាសនាហ្នឹងអាចคล้ายទៅជាមលុបរបស់ពុទ្ធបរិស័ទបានបករណាជាម្ចាស់គ្រប់ព្រះអង្គវត្តអារាមយើងនេះបើសិនជាមិនបានការដឹកនាំវត្តការរស់នៅរបស់ភិក្ខុសង្ឃនៅក្នុងវត្តនេះមិនប្រកបដោយធម៌ទេវត្តអារាមនេះប្រកបណាស់នឹងជាបន្ទុករបស់សង្គមដូចគេចោទអញ្ចឹងមែនកណ្ណាទទួលស្គាល់ដែរតែបើសិនជាវត្តអារាមយើងនេះคล้ายទៅជាកន្លែងបណ្ដោះคล้ายទៅជាកន្លែងបីបាច់ថែរក្សាទទួលយកហាក់ឬក៏អាចថាជាកន្លែងចុងក្រោយរបស់មនុស្សដែលអស់កន្លែងទៅចូលមកកាន់វត្តអារាមនេះដើម្បីមកកែប្រែចិត្តដើម្បីមកដោះខាត់បញ្ញាដើម្បីមកសាងជីវិតថ្មីវត្តអារាមគឺជាកន្លែងមាសកន្លែងពេជ្រសម្រាប់ជួយសង្គមអញ្ចឹងលោកគ្រូចាតិកាបករណាប្រធេរៈចាស់ចាស់នៅក្នុងវត្តសូមបករណាជាម្ចាស់ធ្វើយ៉ាងណាឲ្យคลายវត្តយើងនឹងដែលធ្លាប់ដែលបានដើរតួនាទីដ៏សំខាន់នៅក្នុងសង្គមហ្នឹងคลายទៅជាកន្លែងជាទីសង្ឃឹមរបស់ពុទ្ធបរិស័ទមិនទូទាំងប្រទេសទេតែជុំវិញវត្តហ្នឹងព្រោះតួនាទីនេះបានធ្វើហើយបានបំពេញហើយដូចកណាឧស្សាហ៍ចម្រើនពរអញ្ចឹងបើសិនលោកគ្រូចោទកាឈឺគ្រាន់តែវាយជួងមកញាតិញោមមកពេញវត្តញាតិញោមមកពេញវត្តព្រោះញោមស្រឡាញ់វត្តស្រឡាញ់លោកដល់ញោមម្នាក់គាត់ចូលវត្ត30ឆ្នាំឈឺ30ថ្ងៃហើយអត់មានអាចារ្យលោកណាទៅឲ្យមកបើកសោះអាហ្នឹងអត់ទេអាហ្នឹងតអត់រួចទេអញ្ចឹងលោកគ្រូចារិកាត្រូវតែដឹងបើដឹងមិនទាំងអស់ដឹងថាដូនចាស់ណាព្រឹទ្ធាចារ្យណាដែលជាអ្នកលះបង់20ឆ្នាំ30ឆ្នាំនៅក្នុងជីវិតឬមួយជីវិតដើម្បីវត្តអារាមនឹងវត្តនឹងត្រូវតែឆ្លើយតបទៅវិញនៅពេលដែលគាត់មានវិបត្តិក្នុងគ្រួសារនេះគឺជាការផ្សារភ្ជាប់ជាការទទួលខុសត្រូវរបស់វត្តចំពោះពុទ្ធបរិស័ទហើយយើងមានតែអញ្ចឹងឯងប្រកូនណាបើអញ្ចឹងអត់ទេណាបើអញ្ចឹងអត់ទេហើយយើងធ្វើកិច្ចការនឹងមកកន្លងច្រើនហើយតាំងពីចំនួនចាស់ចាស់ញោមឧស្សាហ៍និយាយអំពីលោកគ្រូធំក៏អីហ្នឹងអញ្ចឹងយើងបន្តធ្វើថែមទៀតគ្រប់វត្តទាំងអស់កណាដល់ហើយទៅក៏ថ្ងៃដែលញោមមានរវល់មានភារៈឆេះផ្ទះឬក៏មានទុកសោកអ្នកណាឈឺអ្នកណាលំបាកអីយ៉ាងម៉េចវត្តត្រូវតែទៅដល់មុនព្រោះកិច្ចការទាំងអស់ហ្នឹងយើងធ្វើច្រើនណាស់ទៀតបណ្ដោះកូនអ្នកស្រុកផងបណ្ដោះព្រះសង្ឃសម្រាប់សាសនាផងវប្បធម៌ផងហើយនឹងផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងពុទ្ធបរិស័ទផងព្រោះនៅក្នុងសង្កេលសង្កេលកសោតព្រះអង្គត្រាស់សម្ដែងអំពីតួនាទីរបស់កុហកនោះចំពោះពុទ្ធបរិស័ទនោះនៅក្នុងមាត្រាទី4លោកថាជាអ្នកមិនបិទទ្វារផ្ទះណាជាអ្នកមិនបិទទ្វារផ្ទះមានន័យថាពុទ្ធបរិស័ទនឹងជាអ្នកមានសទ្ធាចំពោះព្រះភិក្ខុសង្ឃណាស់អញ្ចឹងនៅពេលដែលពុទ្ធបរិស័ទមានអាសន្នអន់ក្រវត្តអារាមនឹងត្រូវតែជាអ្នកចេញមុខចូលទៅជួយ ពុទ្ធបរិស័ទយើងពីព្រោះញោមរបស់យើងអញ្ចឹងញោមអញ្ចឹងដែរពេលដែលព្រះអង្គមានអាសន្នអន់ក្រគឺញាតិញោមលោកអញ្ជើញមកហើយនេះជាការបដិបត្តិប្រចាំថ្ងៃជាប្រវេណីទម្លាប់មកនៅក្នុងពុទ្ធសាសនមណ្ឌលនៅកម្ពុជាអញ្ចឹងវត្តអារាមនេះគឺផ្សារភ្ជាប់គឺផ្សារភ្ជាប់ជាមួយនឹងអ្នកភូមិនឹងកន្លងមកនឹងតាំងពីអើយមកញាតិញោមណាហើយអាត្មាចិត្តតែព្យាយាមសិក្សាស្វែងយល់ថាតើវាមានទំនាក់ទំនងរវាងវត្តអារាមនិងពុទ្ធបរិស័ទនេះតើតួនាទីរបស់វត្តអារាមឬវត្តមានរបស់វត្តអារាមនៅក្នុងភូមិនីមួយៗហ្នឹងវាផ្ដល់អ្វីខ្លះជាអវិជ្ជមានដល់អ្នកភូមិអាត្មាមើលវាមិនឃើញមើលវាមិនឃើញញាតិញោមមានតែការជួយជ្រោមជ្រែងហើយវត្តនេះទៀតមិនមែនជាទ្រព្យសម្បត្តិឯកជនរបស់ភិក្ខុណាអង្គឡាឡើយហើយក៏មិនមែនជាកម្មសិទ្ធិរបស់ញាតិញោមពុទ្ធបរិស័ទណាម្នាក់ដែរអញ្ចឹងវត្តអារាមនេះជាតួនាទីជាកន្លែងដែលផ្ដល់អ្វីគ្រប់យ៉ាងដល់អ្នកភូមិអញ្ចឹងទូលប្រកេនកន្លែងនេះមានភារៈពីរញាតិញោមទី1គឺការទទួលខុសត្រូវរបស់ពុទ្ធបរិស័ទទី2ជាការទទួលខុសត្រូវរបស់ព្រះសង្ឃជាក់ស្ដែងដូចបណ្ណាល័យនោះញាតិញោមហើយស្អាតណាស់ហើយបណ្ណាល័យនេះវានឹងคล้ายទៅជាអាគារតូចមួយដែលសម្រាប់បណ្ដុះបណ្ដាលភិក្ខុសង្ឃយើងតចំណន់សំបីអត់ពីលោកគ្រូធំទៅបណ្ណាល័យនេះនៅតែជាកន្លែងដែលផ្ដល់នូវចំណេះដឹងដល់កូនយើងដល់ព្រះសង្ឃយើងដល់អ្នកភូមិយើងដល់ជនជាតិយើងនេះជាវិធីសាស្ត្រនៃការកសាងសង្គមញាតិញោមត្បិតតែវាមិនធំដូចបណ្ណាល័យនៅភ្នំពេញអីក៏ពិតមែនប៉ុន្តែសម្រាប់ភូមិយើងសម្រាប់សមត្ថភាពរបស់ព្រះសង្ឃយើងពុទ្ធបរិស័ទយើងការកសាងប៉ុណ្ណេះជារឿងធំណាស់អញ្ចឹងឥឡូវបណ្ណាល័យកើតហើយបន្តទៀតអារក្ខសម្បទាញាតិញោមអ្នកភូមិហ្នឹងព្រះសង្ឃនៅក្នុងវត្តហ្នឹងជួយថែរក្សាកុំឲ្យឆ្នាំក្រោយលោកគ្រូធំមកនាគទៅតាមនាគទៅការ៉ូទៅតាមការ៉ូទៅហ្នឹងអស់ហើយអស់ស្ទះហើយចឹងអារក្ខថែរក្សាញាតិញោមវត្តខ្លះអត់ទេវិហារកសាង50 60ម៉ឺនបញ្ចុះសីមាហើយបានតែ3ខែបើកទ្វារមកសិតតែអាចព្រៀបបើនៅក្នុងវិន័យគរុផនត្រូវអាបត្តិញាតិញោមភិក្ខុសង្ឃដែលគង់នៅក្នុងវត្តមិនថែរក្សាគរុផនសង្ឃនឹងត្រូវអាបត្តិអញ្ចឹងត្រូវតែប្រើអាគារនឹងឲ្យคล้ายទៅជាកន្លែងដែលបណ្ដុះបញ្ញាដល់ព្រះសង្ឃដល់ប្រសក់គឺប្រើញាតិញោមបើអត់ទេអត់ទេអត់ទេហើយញាតិញោមអ្នកភូមិជួយខ្វល់ខ្វាយពួកនេះជាទ្រព្យសម្បត្តិរបស់អ្នកភូមិហើយញោមស្រុកអាមេរិកឲ្យទៅលុយមកលោកគ្រូធំយកមកកសាងហើយគាត់អញ្ជើញទៅអាមេរិកវិញហើយអ្នកភ្នំពេញទៅភ្នំពេញវិញហើយអញ្ចឹងញោមទៅពាំងខ្នានេះដល់ថែរក្សាថែរក្សាអាគារខ្លះវត្តយើងអត់ទេញាតិញោមណាឃើញចន្លោះប្រហោងកន្លែងហ្នឹងច្រើនណាស់យើងនាំគ្នាកសាងតែវត្តមួយចំនួនក្រោយពីកសាងហើយអត់បានប្រើប្រាស់ជាប្រយោជន៍ទេដល់អាខូចយើងព្យាយាមសុំញោមធ្វើអាថ្មីទៀតខណៈដែលអាចាស់ហ្នឹងយើងអត់បានកសាងបើព្រះវិន័យប្រសង់ត្រូវបាត់ណាហើយយើងគ្មានលុយកសាងច្រើនទេញាតិញោមអញ្ចឹងបណ្ណាល័យកើតហើយអញ្ចឹងថែរក្សាហើយអាត្មាចេះតែសុំថាប្រសង់ក្តីប្រសក់ក្តីចូលប្រើប្រាស់បណ្ណាល័យហ្នឹងឲ្យคล้ายទៅជារបស់ដែលមានប្រយោជន៍នឹងជាតួនាទីហើយហើយបុណ្យកុសលហ្នឹងវាកើតវាសពបែបយ៉ាងញាតិញោមជ្រាបហើយរឿងទាំងអស់ហ្នឹង សំដែងប៉ុណ្ណឹងចុះញាតិញោមមកដូចជាមិនទៅមុខទេមកទៅហ្នឹងសម្ដេចអម្ចាស់សំដែងទៅអត់ទៅមុខសោះហ្នឹងណាព្រោះលកិតលៀងវត្តណាឡោមទៅប៉ុនធំទៅប៉ុណ្ណឹងចុះញាតិញោមប៉ុណ្ណឹងចុះប៉ុណ្ណឹងចុះហើយជាចុងក្រោយសូមថ្វាយកុសលប្រគេនកុសលចំពោះបដិប្រគុណព្រះធម្មថេរោសែមសរិនដែលតែងក្នុងឱកាសបុណ្យចម្រើនបជនសូមឲ្យលោកគ្រូមានប្រសុខភាពល្អហើយមិនតែផ្ដល់ភាពកក់ក្ដៅដល់ពុទ្ធបរិស័ទទេប្រសង់ខ្មែរយើងដែលនិមន្តទៅអាមេរិកនឹងទទួលទាំងអស់ ដែលយើងទទួលយកប្រយោជន៍អំពីព្រះអង្គហើយយើងធ្វើការសាទរចំពោះព្រះអង្គវាជារឿងត្រឹមត្រូវតាមន័យគុណធម៌របស់សិស្សគ្រូយើងជាកូនសិស្សហើយព្រះអង្គជាគ្រូព្រះអង្គជាសាស្តាយើងជាសាវកដូច្នេះការឆ្លើយតបពីសាវកទៅរកសាស្តាវិញតាមរយៈការធ្វើពិធីកម្មសាទរវាជារឿងត្រឹមត្រូវសមតាមធម៌ណាយ៉ាងថ្ងៃវិសាខបូជាហ្នឹងយើងធ្វើការដង្ហែយើងធ្វើការបូជាផ្កាយើងសូត្រធម៌រំលឹកគុណយើងនិយាយអំពីប្រវត្តិរៀបរាប់អំពីព្រះពុទ្ធអង្គយើងហ្នឹងជាតួនាទីរបស់សាវកដូចយើងចូលរៀនក្នុងថ្នាក់អញ្ចឹងតួនាទីរបស់លោកនេនចូលរៀនក្នុងថ្នាក់គ្រប់លោកគ្រូបរៀនតាមរយៈថ្វាយអង្គមក្រោកទទួលប្រគេនទឹកសុទ្ធអានឹងតួនាទីរបស់កូនសិស្សណាចំណែកតួនាទីរបស់បរិស័ទដែលទទួលយកធម្មទេសនាពលឺអំពីពុទ្ធសាសនាអានឹងយើងធ្វើកិច្ចឆ្លើយតបបន្តិចបន្តួចតាមរយៈការបូជាផ្កាដង្ហែតសាគុណនិងយកគោលការណ៍ពុទ្ធសាសនាយកទៅប្រើគោលការណ៍ពុទ្ធសាសនាធម៌របស់ព្រះមានច្រើនណាស់ណាញោមប៉ុន្តែអ្វីដែលងាយយើងយកទៅប្រើវាជាពិសេសដែលវាត្រូវជាមួយនឹងជីវិតរបស់យើងយើងយកទៅកន្លែងណាដែលវាត្រូវជាមួយយើងទៅមិនមែនអាត្មាទេសនាហ្នឹងមានន័យថាឲ្យចោលធម៌ព្រះទេប៉ុន្តែធ្វើម៉េចបើយើងមានសមត្ថភាពប៉ុណ្ណាស្ថានភាពប៉ុណ្ណាយើងយកប៉ុណ្ណឹងដូចញោមជាអ្នកស្រុកចឹងណាមានគ្រួសាររកស៊ីមានពេលដកដង្ហើមសូវច្រើនរវល់ស្ថានភាពជីវិតវាបង្គាប់ស្ថានភាពជីវិតរបស់អ្នកខ្លះចាប់ប្រកបរហូតដល់រកធ្វើល្អលែងកើតហ្មងប្រកបពេកវាហត់ពេកវានឿយពេកវាជាពាក់ចពិនពេកវាអត់អំណោយផលណាមិនមែនគាត់មិនមានសទ្ធាទេរឿងកន្លែងហ្នឹងពុទ្ធសាសនាគួរយល់ដែរណាញោមអ្នករៀនធម៌គួរយល់ដែរមិនមែនគ្រួសារខ្លះមិនមែនបុគ្គលខ្លះហ្នឹងគាត់មិនចង់មានធម៌ទេអាត្រង់ហ្នឹងយើងត្រូវយល់ពីគ្នាប៉ុន្តែមកពីស្ថានភាពជីវិតហ្នឹងវាមិនអំណោយដល់គាត់ណាដល់ពេលយើងដឹងកន្លែងហ្នឹងយើងនឹកឃើញដល់កន្លែងហ្នឹងយើងមោទនភាពខ្លួនឯងទៅសរសើរខ្លួនឯងទៅដែលស្ថានភាពជីវិតអំណោយផលណាញោមជាញោមលិនមិនមែនគ្រប់គ្នាមិនចង់មានធម៌តែមានពេលខ្លះស្ថានភាពគ្រួសារគាត់វាអត់ណោយអាត្រង់ទៅនឹងនឹកដល់រឿងខ្លួនឯងវិញថាបើស្ថានភាពគ្រួសារអំណោយផលអរគុណទៅដែលប្តីឲ្យអំណោយផលដែលស្ថានភាពជីវិតគាត់ជុំវិញអំណោយផលទុកប្រឡោះឲ្យធ្វើបុណ្យខ្លះណាមិនមែនអ្នកខ្លះគាត់មិនចង់ធ្វើបុណ្យកុសលទេប៉ុន្តែជីវិតខ្ញុំយល់រកពេលដកដង្ហើមអត់បានណាហើយវាជាប់ដោយអាសម្ពាធចងជីវិតនឹងខ្លាំងមែនទែនជាពិសេសមុខរបរខ្ញុំគាត់មើលមុខរបរអ្នកទលេពិបាកកាន់សិលទេអាត្មាមានកូនសិស្សនៅខាងកំពង់ឃ្លាំងខេត្តសៀមរាបខ្ញុំស្គាល់កំពង់ឃ្លាំងសៀមរាបអត់ភូមិរបស់ពួកគេបដែតទឹកទលេយើងជិះទូកចេញពីច្រាំងទៅប្រហែលជា4-5គីឡូដីចូលទៅក្នុងទលេ4-5គីឡូដីហ្នឹងតិចផងមិនមែនតិចទេចិត្ត10គីឡូតាមចាំមកតោះតែជិះទៅដាច់តាយាបានឃើញដើមឈើឃើញភូមិបដែតទឹកហើយសិតតែគ្រួសារអ្នកនេសាទទាំងអស់បើពួកគាត់មិននេសាទគឺមិនអាចរស់ហើយអត់មានរបរដទៃទេត្រូវតែចាប់ត្រីឆ្លិចត្រីញិចត្រីទាំងចាស់ទាំងក្មេងញោមមើលស្ថានភាពគ្រួសារបែបនោះបើគាត់ត្រូវការរក្សាសិលវាបាក់ទេដាក់តែសិលចូលមកដាច់បាយងាប់បណ្ដោយមែនទេ ដល់ពេលយើងនឹកដល់ស្ថានភាពបែបហ្នឹងអរគុណទៅខ្លួនឯងមិនអរគុណខ្លួនឯងលើ Facebook ទេណាមិនឲ្យត្រាំមកអញ្ចឹងទេប៉ុន្តែឃើញស្ថានភាពរបស់ខ្លួនទុកថាភាសាទៅអញគ្រាន់បើក្នុងចំណោមអ្នកខ្លះដែលរកតែពេលចង់រសាសិល5មិនបានផងបើញោមធ្វើចំការហ្នឹងគ្រាន់កិច្ចខ្លះណាញោមធ្វើចំការយូរយូរត្រូវប្រកបបាញ់សัตว์ឆ្នាំម្ដងមិនដឹងដោះស្រាយថាម៉េចប៉ុន្តែទោះជាយ៉ាងណាយើងនៅតែរកវិធីកិច្ចបានចឹងប៉ុន្តែស្ថានភាពគ្រួសារខ្លះពិបាកណាស់ណាញោមយូរយូរចូលវត្តបានម្ដងក៏ពិតមែនប៉ុន្តែត្រឡប់ទៅវិញមុខរបរប្រកបឲ្យសម្លាប់សត្វបើមិនដូច្នោះទេមុខរបរខ្លះមិនសម្លាប់សត្វមែនប៉ុន្តែរវល់ពេកពួកកម្រៃវាតិចការងារវាច្រើនកម្រៃវាតិចអញ្ចឹងមិនអាចត្រូវត្រង់ជីវិតឲ្យសល់ពេលវេលាទលីទេណាញោមញោមមកសម័យតិចមើលបើសិនបើដូនតាខ្មែរយើងឬក៏សាសនាយើងមិនបង្កើតទម្លាប់កម្មវិធីខ្លះទុកពេលឲ្យមនុស្សមកជុំគ្នាសួរថាពួកគាត់មានពេលមកជុំមកចូលវត្តទេបើកុំមានទំនៀមខ្លះតើពួកគាត់មានពេលចូលវត្តអត់សឹងអត់មកជីវិតរបស់អ្នកខ្លះដូច្នេះការដែលសាសនាខ្មែរដូនតាខ្មែរឬក៏ពុទ្ធសាសនាយើងបង្កើតកម្មវិធីទំនៀមខ្លះទម្លាប់ខ្លះក្បួនខ្លះដើម្បីទុកឲ្យមនុស្សជួបជុំគ្នាដើម្បីទុកឲ្យមនុស្សនឹងមានឱកាសដកឃ្លាពីរឿងការងារជីវិតចូលមកវត្តចូលមកវាវាជារឿងត្រឹមត្រូវណាស់ណាញោមតាមការពិនិត្យរបស់អាត្មាផ្ទាល់អាត្មាមិនឃើញទំនៀមទម្លាប់ខ្មែរណាមួយដែលវាបំផ្លាញខ្មែរទេតាមការពិនិត្យសិក្សារបស់ខ្លួនឯងអាត្មាមិនទាន់ឃើញទំនៀមទម្លាប់ខ្មែរវប្បធម៌ខ្មែរណាមួយដែលចូលទៅបំផ្លាញខ្មែរធំដុំទេក្នុងកម្មវិធីសាសនាក៏យ៉ាងដែរមានពេលខ្លះយើងចេះតែរអ៊ូរទាំមិបូជាវិសាខបូជាអសាលហបូជាបញ្ចុះសីមាស្អីស្អីចំណាយលុយចំណាយកាក់បោះបាយបិណ្ឌដាក់បិណ្ឌសួរថាវាប្រខូចប្រខាតខ្មែរប្រមាណទៅអត់ទេផ្ទុយមកវិញវានាំឲ្យខ្មែរបានចូលវត្តចូលវាផងវាទុកឱកាសឲ្យពួកគាត់នឹងដកដង្ហើមដកជីវិតចេញពីការរកស៊ីបានខ្លះផងហើយគាត់មកពិភាក្សាគ្នាមកជុំគ្នាខ្ញុំត្រូវដឹងសភាវគតិរបស់សត្វកាលណាវាបែកគ្នាខ្លាំងវាដែរនិយាយរកគ្នាគឺវាទៅជាសុខត្រូវគ្នាហ្មងចាំមើលអាត្មាលើកសភាវគតិនៃដើមឈើខ្ញុំស្ដាប់ពួកព្រៃប្រឹក្សាណាបើវាដោះនៅតាណាបើអភិរយច្រើនអាមេវាដោះអញ្ចឹងវាត្រូវបំលែងខ្លួនវាទៅអញ្ចឹងហើយខ្ញុំយល់ថាអញ្ចឹងឯងក្របពូជអីក៏ដោយខ្ញុំក្របពូជអីក៏ដោយខ្ញុំយកទៅដាំក្បែរដើមឈើណាដែលភិរយច្រើនគឺបែបនោះណាវាដូររូបដូររាងដូរសម្បុរដូរពូជវាទៅអញ្ចឹងហើយមិនយូរមិនឆាប់វាខ្លាយហើយសូម្បីតែធម្មជាតិអត់ជីវិតក៏វាទៅតែអញ្ចឹងដែរឥទ្ធិពលណាខ្ញុំស្គាល់ឥទ្ធិពលនៃពួកគណៈឥទ្ធិពលនៃពួកគណៈគឺជាសភាវៈធំបំផុតដែលគ្របទៅលើបុគ្គលម្នាក់ឬឯកជនកុំថាឡើយពួកយើងជាមនុស្សមានចិត្តវិញ្ញាណណាសូម្បីតែដើមឈើដើមព្រៃណាអាចអត់ចិត្តវិញ្ញាណសោះនោះណាអាមិនចេះគិតសោះនោះណាវាចូលទៅតាណាវារងឥទ្ធិពលពីនោះហើយវាបំលែងខ្លួនវាទៅអញ្ចឹងហើយវាទទួលយកឥទ្ធិពលហើយភាគរយច្រើនគឺអញ្ចឹងផ្ទុយមកវិញអាត្មាចង់និយាយពីចំណុចផ្ទុយថាបើវានៅឃ្លាតគ្នាវាคล้ายជាសឹកត្រូវដាក់គ្នាដោយធម្មជាតិខ្ញុំដឹងហើយពិភពលោកហ្នឹងពូជសាសន៍ដំបូងអត់មានអាណាជាខ្មែរជាថៃជាឡាវជាយួនអីទេណាអត់មានទេអត់មានអារ៉ុបអារ៉ាប់ខ្មែរអាស៊ីអាស៊ានទេណាអត់មានទេពីដើមតាមទិន្នន័យរបស់ពុទ្ធសាសនាយើងពីដើមយើងពូជសាសន៍តែមួយទេនៅពេលដែលផែនដីកកំណើតអំណោយផលដល់ជីវិតដំបូងដៃសត្វលោកដែលរស់នៅនឹងគឺជាបងប្អូននេះតែមួយរស់នៅដែលអាស្រ័យបាយអាស្រ័យស្រែចំការអាស្រ័យដំណាំដាំដុះភាសាតែមួយពណ៌សម្បុរតែមួយខ្សែស្រឡាយតែមួយហ្មងលើផែនដីខ្ញុំត្រីប៉ុន្តែនៅពេលមនុស្សកើតឡើងច្រើនទៅច្រើនទៅតម្រូវការដោយធម្មជាតិពុទ្ធកើតច្រើនវាត្រូវតែស៊ីច្រើនមែនទេដល់ពេលយើងរស់នៅបែកគ្នាមិនអាចនៅផ្ដុំនេះបានទេខ្ញុំយល់តែហ្នឹងដំណើរណាត្រូវតែរស់នៅបែកគ្នាថយទៅថយទៅថយទៅដល់ពេលឃ្លាតទៅឃ្លាតទៅវាខ្លះវាខ្វះការអាស្រ័យគ្នាខ្វះការនិយាយរកគ្នាទេខ្ញុំគិតមើលសម័យហ្នឹងយើងមានបច្ចេកវិទ្យាគ្រាន់និយាយរកគ្នាឆ្លងខេត្តបើកុំមាន Facebook អីជាដើមខ្ញុំត្រេខ្ញុំជាស្គាល់នេះអត់ហើយអាការមិនដែលស្គាល់គ្នាហ្នឹងភាគរយច្រើនគឺជាសុខត្រូវគ្នាច្រើនខ្ញុំយល់ទេពូជសាសន៍ខ្មែរយើងនឹងក៏ដោយជាពិសេសពួកយើងនឹងតែហ្មងមិនមែនពូជអ្នកដទៃទេពូជនេះបើមិនសូវនិយាយរកគ្នានឹងខ្លាចជាសឹកត្រូវគ្នាវាជាមូលហេតុដែលដូនតាយើងនឹងមិនដឹងជារកវិធីមិនធ្វើឲ្យខ្មែរយើងស្រឡាញ់គ្នាក្រៅពីចងពួកគាត់តាមរយៈកម្មវិធីទេខ្ញុំយល់ទៅដឹងទេញោមបត់ជើងសាពះខាងក្រោយក្រោយស្ដាប់អាត្មាយល់ទេណា ញោមញោមញោមប្រហែលអ្នកអ្នកបន្ទាយមានជ័យឬអ្នកមកពីណាញោមអ្នកបន្ទាយមានជ័យហ៎កៃឡូអ្នកបន្ទាយមានជ័យស្ដាប់អ្នកព្រៃវែងអត់យល់ទេភាសាខាងហ្នឹងគេនិយាយដូចម៉េចដូចលើយលើយហ្នឹងព្រៃបន្ទាយមានជ័យណាហើយលោកស្ដាប់លោកគ្រូច័ន្ទសជនស្ដាប់យល់ស្ដាប់អាត្មាមិនយល់លោកគ្រូច័ន្ទសជនលោករត់ចោលវត្តបាត់ហើយអាត្មាចាញ់បោកលោកគ្រូច័ន្ទសជនតើនិយាយដើមលោកតិចថ្ងៃនេះឡើងធំក្នុងវត្តលោកតិចខ្ញុំកណាមកនឹងចាញ់បោកលោកគ្រូច័ន្ទជនទេលោកគ្រូស្មានលោកគ្រូនៅវត្តកណាដឹងមុនថាមកចូលរួមបុណ្យលោកគ្រូច័ន្ទជនសិនដល់ពេលដាក់ពាក្យថាមកហើយបានដឹងថាលោកគ្រូទៅអាមេរិកបាត់អញ្ចឹងកណាចាញ់បោកលោកមកទេសនាជំនួសបានថ្ងៃនេះនិយាយដើមម្ចាស់វត្តបន្តិចលោកសឹងបាត់ណានៅអាមេរិកកំពុងនិយាយញោមនិយាយញោមយល់ញោមតើហេតុអីបានជាដូនតាយើងចេះតែចងយើងតាមរយៈកម្មវិធីពួកធម្មជាតិនៃសត្វកាលណាវាបែកគ្នាទៅវាជាសពត្រូវគ្នាញោមញោមយល់ទៅហ្នឹងទេពីដើមយើងពូជសាសន៍តែមួយទេនៅលើផែនដីប៉ុន្តែពេលយើងកើតច្រើនទៅច្រើនទៅវាត្រូវតែកម្លៀតគ្នាវាចេញទៅនៅទៅនេះវាចេញទៅនៅទៅនោះញោមយល់ទេញោមត្រីយល់ដំណើរហ្នឹងអត់ដល់ពេលទៅនៅឆ្ងាយខ្វះការនិយាយគ្នាខ្វះការឃើញគ្នាខ្វះការសិក្សាវប្បធម៌ពីគ្នាទៅវាត្រូវតែបែកភាសាហើយនិយាយផ្ទុយគ្នាយល់អត់អ្នកកើតក្រោយវាអត់ដឹងភាសាមនុស្សនៅនោះនិយាយមិនវាស្គាល់តែភាសាម៉ែឪវានៅនេះអញ្ចឹងភាសាត្រូវផ្សេងគ្នាមែនអត់សមតិធម៌សេចក្តីសម្គាល់ការសន្មត់បញ្ញត្តិវោហាទាំងឡាយវាត្រូវផ្សេងគ្នាដូច្នេះផ្សេងគ្នាដោយភាសាទៅនៅឆ្ងាយគ្នាយូរៗទៅអាណានៅតិចអាណានៅក្តៅសបល់ត្រូវខុសគ្នាមែនអត់ទៅនៅក្នុងតំបន់ណាចំណីអាហារនៅកន្លែងណាកពស់កពើវាត្រូវខុសគ្នាមែនអត់យើងមើលពូជសាសន៍ខាងអាស៊ីយើងភាគច្រើនទុយៗមែនទេយើងនៅក្នុងតំបន់ក្តៅផងតិចផងពួកណានៅក្តៅក្តៅរួញដូចអាហ្វ្រិកចឹងពួកណានៅតិចទៅវារឿងលូតលូតសសចឹងទៅប៉ុន្តែពូជសាសន៍លើលោកទាំងឡាយសត្វទាំងឡាយនោះតែមួយទេពីដើមណាសូម្បីតាមរយៈភាសានៅពេលដែលគេសិក្សាស្រាវជ្រាវអំពីជើងភាសាសាស្ត្រទៅភាសានៅលើលោកសត្វចម្លងគ្នាបញ្ជាក់ឲ្យឃើញថាពូជសាសន៍តែមួយណាបើញោមមើលតែនឹងមិនយល់ញោមមើលក្នុងតំបន់យើងវិញខ្មែរយើងជាមួយថៃជាមួយឡាវហ្នឹងភាសាតែមួយទេភូមិហ្នឹងអាភាសាលមូលមួយដូចពងមាន់ខ្ញុំតែឃើញភាសាភូមិទេគេហៅពីដើមគេហៅមននៅក្នុងទឹកដីតំបន់ហ្នឹងពីដើមមានតែមនហើយនឹងខ្មែរទេហើយមននឹងខ្មែរហ្នឹងមិនមែនណាទេគឺខ្ញុំជានិងខ្ញុំលេងនឹងបងប្អូននេះអញ្ចឹងខុសគ្នាតែខុសគ្នាតែថាមនហើយនឹងខ្មែរទេតែតែមួយហ្មងសបល់តែមួយខ្ញុំដឹងហើយហេតុអីបានជាអសរសិលាចារឹករបស់យើងនៅលើផ្ទាំងថ្មសពថ្ងៃណាគេទៅសេបែបតប៉ែតប៉ែតខ្ញុំដែលឃើញសិលាចារឹកអត់ហេតុអីបានគេមិនទៅសេជ្រុងជ្រុងហេតុអីបានគេមិនទៅសេមូលមូលគេសរសេរលក្ខណៈមូលបែបសប៉ែតតប៉ែតខ្ញុំយល់អត់ព្រោះផ្ទាំងថ្មវាអត់សរសេរដូចសភើកើតទេប៉ុន្តែពេលយើងចម្លងមកជាសិលាចារឹកចម្លងចេញមកជាក្រដាសយើងអាចសរសេរមូលបានមែនអត់ភាសាមនសពថ្ងៃហ្នឹងពីដើមភាសាខ្មែរទេតែមួយទេប៉ុន្តែពេលគេសរសេរលើក្រដាសគេសរសេរបែបមូលមូលបានយល់អត់យើងមិនអាចទៅសរសេរជ្រុងលើផ្ទាំងថ្មបានទេវាខូចថ្មសរសេរកើតទេយល់ទេយ៉ាងបានជាភាសាដូនតាយើងគេដើមសប៉ែតសប៉ែតសប៉ែតដល់ពេលមកភូមិមូលយកបណ្ដោយពីរគ្រឿងហ្នឹងតែមួយទេមនខ្មែរនេះអាហ្នឹងស្មើលើជាតួយ៉ាងបញ្ជាក់ថានៅក្នុងតំបន់ហ្នឹងពួកយើងច្រឡងភាសាគ្នាដោយសារពូជសាសន៍វាតែមួយប៉ុន្តែពេលការរស់នៅកម្លៀតគ្នាយូរទៅយូរទៅយូរទៅវាបែកជាប្រទេសវាមានខេត្តដែនវាមានព្រំដែនខ្ញុំមើលឥណ្ឌានិងប៉ាគីស្ថាននិងនេប៉ាល់សប្ថ្ងៃណាពីដើមឥណ្ឌាតែមួយទេធ្លាប់មានចំនួននឹងគ្នាឆ្លោះគ្នាធ្លាប់មានរាជវង្សឆ្លោះគ្នាដដើមទឹកតាពាំងទឹកអីមកធ្វើស្រែធ្វើស្រូវណាកាន់ដាវកាន់លំពេញប្រឹងកាប់គ្នាដល់ពេលពពុទ្ធពងនៅព្រះអង្គទៅសម្រុះសម្រួលម្ដងមកដល់ពេលឥឡូវឆ្លោះគ្នារឿយរឿយឥឡូវទៀតប៉ុន្តែឥឡូវហ្នឹងសាសនាមួយអ៊ីស្លាមមួយហិណ្ឌូសិតតែតឹងដូចគ្នាទៀតព្រះខ្លាំងដូចគ្នាណាតឹងផ្អឺដូចគ្នាហិណ្ឌូគឺហិណ្ឌូអ៊ីស្លាមគឺអ៊ីស្លាមនេប៉ាល់គឺនេប៉ាល់ដល់ពេលឥឡូវប្រទេសទាំងពីរហ្នឹងបែរមុខដាក់គ្នាដដើមទឹកដីតំបន់កាស្មៀរនោះអាវុធនុយក្លេអ៊ែរដូចគ្នាទៀតមហាអំណាចចក្ររុកពីក្រោយដូចគ្នាទៀតសាសនាប្រកបឲ្យតឹងរឹងដូចគ្នាទៀតចំនួនស្នាមដិតដាមឈឺចាប់ដូចគ្នាទៀតដល់ពេលឥឡូវកំពុងបាញ់គ្នាឥឡូវណានាអ្នកទៅសម្រួលបើវាដើមមានព្រះទៅសម្រួលណា ដោយសារសម័យនោះជាប់ខ្សែរាជវង្សគ្នាផងពូជសាសន៍តែមួយផងទឹកដីតែមួយផងដល់ពេលព្រះអត់មានឥទ្ធិពលខ្លាំងផងទៅសម្រួលបានមែនទេចុះឥឡូវស្ថានភាពខុសគ្នាដូចមេឃដីសាសនាផ្សេងគ្នាព្រះមួយណាក៏អាងតែខ្លួនឯងគ្រាន់បើដែរបដោះទៅអញ្ចឹងណាយល់តែខ្លួនឯងម្ចាស់ពិភពលោកទាំងអស់តែឥឡូវណាណាអ្នករួមរួមអត់ទេញោមសត្វលោកទាំងឡាយពីដើមហ្នឹងបងប្អូននេះតែមួយទេប៉ុន្តែបែកទៅពីគ្នាឆ្ងាយទៅឆ្ងាយទៅទៅកើតជាការកាប់ចាក់គ្នាប្រឆាំងគ្នាដោយសារខ្វះអីខ្វះវប្បធម៌ជួបជុំគ្នាចេះឥឡូវយើងឈប់និយាយពីប្រទេសគេយើងនិយាយតែខ្មែរយកមកខ្មែរយើងនេះណាបើដកការនិយាយស្ដីរកគ្នាដកវប្បធម៌ដូនតាជួបគ្នាគឺឆ្លោះគ្នាហ្មងជាពិសេសពួកយើងនឹងគឺចំណូលឆ្លោះណាខ្មែរយើងរហូតដល់គេជេរស្ដីថាពូជសាសន៍ហ្នឹងឲ្យវាអង្គុយក្បែរគ្នាតែ4 10នាទីវានិយាយដើមនេះហើយឲ្យវានៅជុំគ្នាឯងសុកសុកឆ្លោះគ្នាឯងហ្មងចម្លែកឯងខ្ញុំត្រីពូជសាសន៍យើងឲ្យនៅស្ងៀមជុំគ្នាតែ2នាក់ចាប់ដើមឆ្លោះគ្នាហើយឲ្យទៅនៅមួយគ្នាយូរយូរណាដូនតាយើងប្រហែលជាបារម្ភរឿងហ្នឹងបានចូលចិត្តបង្កើតវប្បធម៌ចងមនុស្សណាចេះតែឲ្យមកជុំជុំគ្នាទៅវាមិនសូវសឹកត្រូវគ្នាដោយតំបន់នេះអញ្ចឹងបើលោកគ្រូចន្ទជនកុំបង្កើតវត្តហ្នឹងហើយកុំចេះតែព្យាយាមហៅអ្នកស្រុកមកចូលគ្នាហ្នឹងអ្នកស្រុកហ្នឹងមិនត្រូវគ្នាទេមែនទេខ្ញុំមិនឃើញទេប្រវត្តិនៃការកសាងវត្តចាស់ពីដើមហ្នឹងអ្នកស្រុកសាទរទេអត់សូវទេមែនអត់ច្រើនតែខ្ទាស់ជាមួយចៅតកាវត្តផងតាមលឺមកប៉ុន្តែពេលយូរទៅយូរទៅលោកចេះតែហៅលោកចេះតែគៀងលោកចេះតែប្រមូលចូលវត្តចូលវាទៅចេះលើកដៃទៅពះចេះអោលំទោលឥឡូវត្រូវគ្នាទេត្រូវគ្នាវិញមានកូនអ្នកស្រុកមានអីមកអញ្ចឹងទៅវាទៅជាបងប្អូននេះអស់ហើយអានោះហើយដែលជាមូលហេតុដែលថាយើងដូនតាយើងឬក៏សាសនាយើងចេះតែបង្កើតកម្មវិធីកិច្ចខ្លះដើម្បីហៅមនុស្សជួបគ្នាណាខ្ញុំហើយយើងកុំឃើញថាវាជាការខាតបងអីប៉ុណ្ណឹងអាត្មាសួរដោយស្មោះត្រង់ខ្ញុំមកវត្តប៉ុណ្ណឹងខ្ញុំខាតប្រហែលខ្ញុំខាតទេវាអស់ប្រហែលលានទៅខ្ញុំត្រីខ្ញុំលេនអស់ប្រហែលលានមកវត្តប៉ុណ្ណឹងធ្វើឲ្យក្រទេធ្វើឲ្យក្រទេពួកអ្នកខ្លះគេចោទប្រកាន់ថាបនកម្មវិធីច្រើនចូលទៅចេះអាក្រវាអស់ប្រហែលចេះឆ្ងល់អស់ប្រហែលវាអស់ប្រហែលភាគរយនៃសេដ្ឋកិច្ចរបស់ញោមខ្ញុំអស់ប្រហែលទៅខ្ញុំចូលវត្តម្ដងម្ដងអស់ប្រហែលលោកកោសមែនអឺមិនយ៉ាងម៉េចអស់តិចជាងចូលកាស៊ីណូហ៎អូកាស៊ីណូអស់ច្រើនជាងអញ្ចឹងយើងចូលកាស៊ីណូខ្លះយើងចូលវត្តខ្លះទៅមានអីមែនទេញោមតាមពិតទៅយើងមិនត្រូវគិតអញ្ចឹងទេវាគ្មានការខាតបង់ឯណាតាមរយៈការគោរពសាសនាខ្មែរដូនតាខ្មែរកម្មវិធីខ្មែរវាដែរតែខាតអីប្រហែលទេបើយើងយកអានឹងទៅបូកលេខជាមួយនឹងរឿងផឹកស៊ីវាអស់ច្រើនទេមែនទេប៉ុន្តែយើងត្រូវសម្លឹងដល់គុណប្រយោជន៍ដែលគាត់ខំបង្កើតពួកមនុស្សជាពិសេសមនុស្សខ្មែរនេះបើខ្វះឲ្យគាត់មកជុំគ្នានិយាយរកគ្នាអញ្ចឹងគាត់ខ្លាចជាសឹកត្រូវគ្នាពួកមនុស្សខ្មែរចូលចិត្តគិតសង្ស័យតែបើឲ្យនិយាយរកគ្នាឆាប់ត្រូវគ្នាស្គាល់ចិត្តស្គាល់បេះដូងអញ្ចឹងទៅវាទៅជារកគ្នាដែរតោះណាញោមពួកពូជសាសន៍យើងវាធ្លាប់ឈឺចាប់បែកបាក់គ្នាបើគ្មានវប្បធម៌ចងហៅពួកគាត់ចូលគ្នាទេវាឆាប់កើតសឹកត្រូវគ្នាខ្ញុំយល់ទៅហ្នឹងទេអាមូលហេតុហ្នឹងហើយបានជាយើងចេះតែមានកម្មវិធីមកជួបជុំសូត្រធម៌ស្ដាប់ធម៌ឬក៏រៀបចំនេះនោះបែបខ្មែរខ្លះបែបពុទ្ធខ្លះបែបព្រហ្មញ្ញខ្លះលីឡំគ្នាទោះជាយ៉ាងណាដល់យើងអោបកសោបទៅយកអាណាដែលវាប្រើកើតយកមកប្រើមកដើម្បីប្រយោជន៍ដល់ការបង្រួបបង្រួមខ្ញុំយល់ទេទៅហ្នឹងនៅក្នុងថ្ងៃនេះអាត្មាចង់បញ្ជាក់ឲ្យញោមបានដឹងថាយើងមកចូលរួមកម្មវិធីវិសាខបូជាថ្ងៃស្អែកថ្ងៃនេះថ្ងៃស្អែកទៀតណាថ្ងៃស្អែកកម្មវិធីទៀតទេមែនទេចុះស្អែកអត់ធ្វើអីទេស្អែកវាចប់ហ្នឹងណាអាត្មាបានមាននៅកម្មវិធីស្អែកទៀតអញ្ចឹងក៏ចប់តែថ្ងៃហ្នឹងឯងបញ្ចប់តែយប់នេះដែលយើងមកចូលរួមគ្នាហ្នឹងឲ្យដឹងថាយើងធ្វើកម្មវិធីឆ្លើយតបជាមួយនឹងការកើតឡើងរបស់ពុទ្ធពួកបុគ្គលដែលហៅថាអ្នកមានបុណ្យគឺអ្នកដែលធ្វើប្រយោជន៍ដល់ជនដទៃនិយមខ្ញុំដែលឮគេសូត្រធម៌ទេនមោតស្សៈភគវតោដល់ពេលគេប្រែទៅព្រះអង្គព្រះដ៏មានប្រភពដែលឮពីនឹងអត់ព្រះដ៏មានព្រះភាអង្គនោះទ្រង់បនាមថាចេះចេះចេះដែលសូត្រធម៌ទេពិសោទេអេតិពិសោភគវេរហង្គសម្មាសម្ពុទ្ធោដល់ពេលគេប្រែទៅព្រះដ៏មានប្រភាអង្គនោះទ្រង់ព្រះនាមថាមែនទេញោមព្រះដ៏មានព្រះភាខ្ញុំយល់ពាក្យនឹងអត់គេចង់និយាយពីអីព្រះដ៏មានព្រះភាខ្ញុំដែលដឹងពាក្យនឹងអត់គេចង់និយាយថាម៉េច លប់តែសូត្រដែរបើមិនដឹងថាម៉េចណាចេះតែសូត្រទៅណា សម័យមុនណាសម័យព្រះអ្នកគោរពពុទ្ធមិនមែនតែមនុស្សម្នាទេទេវតាមាព្រំសត្វមកពីភពណាក៏គោរពព្រះដែរហើយពួកគេចេះតែយល់ថាការចូលទៅរកពុទ្ធនឹងទទួលបាននៅចំណែកបុណ្យដូចដូចគ្នាគឺថាព្រះអង្គជាមនុស្សយុត្តិធម៌តែងតែជួយសត្វលោកនោះឲ្យទទួលគុណប្រយោជន៍ដូចគ្នាមិនដែលរើសអើងទេតោះនេះញោមឲ្យតែល្មមជួយបានគឺជួយហើយពួកគេដែលចូលទៅសិតតែទទួលយកផលប្រយោជន៍មិនមែនរកស៊ីណាតែចង់និយាយថាព្រះអង្គគឺជាដើមហេតុធ្វើពួកគេទទួលបានបុណ្យកុសលអូថដូចការឲ្យទានអញ្ចឹងអ្នកណាដាក់បាតព្រះក៏ព្រះអង្គយកដែរព្រះអង្គប្រពុតមិនមែនធ្លាប់តែបាននៅស្រុកខ្មែរណាអីមិនមែនស្រុកខ្មែរចង់និយាយថាមិនមែនធ្លាប់តែបាននៅមនុស្សយើងទេណាណោទៅក្នុងអដូក្រទ្វីបក៏ធ្លាប់តែបានបាតដែរខ្ញុំលេងស្គាល់អដូក្រទ្វីបដែរនៅណាវិញអត់ដឹងនៅណាក៏ដឹងប្រពុតសម្ដែងថានៅក្នុងសកលចក្រវាលហ្នឹងមិនមែនមានតែពួកយើងទេពួកយើងដូចក្របធូលីទូចមួយតែក្នុងចក្រវាលអញ្ចឹងអាភពស្តៀងយើងនឹងវាណែនស្កេកស្កាស់ដូចកំទេចម្សៅក្នុងល្អីអញ្ចឹងដូចក្របម្សៅក្នុងល្អីច្រើនអញ្ចឹងហើយច្រើនជាងនោះទៅទៀតហើយមិនមែនអីមានតែពួកយើងទេមិនមែនមានតែពួកយើងអីមកអង្គុយមើលគ្នាទេអាពួកគេនឹងម៉ោងនឹងពេលហ្នឹងក៏មានដែរមួយក្រុមនេះគេយ៉ាងដែរណាហើយបណ្ដាលទាំងអស់នោះមានទ្វីបមួយឈ្មោះថាដូករទ្វីបប្រសាមពុទ្ធព្រះអង្គធ្លាប់និមន្តទៅបិណ្ឌបាតនៅនោះដោយសារឃើញឧបនិស្ស័យរបស់អ្នកអស់នោះអាចជួយបានទៅដល់នោះទៀតពួកគេមកដាក់បាតព្រះអញ្ចឹងហើយស្រុករបស់ពួកគេនោះគេរក្សាសិល5ជាប្រចាំគេហៅថាវប្បធម៌សង្គមគេណាមិនចាំបាច់សមាទានទេប៉ុន្តែចង់និយាយថាជាច្បាប់របស់មនុស្សរបស់ពួកគេគឺថាមិនអាចសម្លាប់គ្នាទេកើតមកមិនដែលឃើញនរណាសម្លាប់ណាទេខ្ញុំទ្រីចម្លែកទេជាទំនៀមរបស់គ្រួសារជាទំនៀមរបស់វប្បធម៌សង្គមគេគឺថាគេមិនដែលសម្លាប់គ្នាទេដល់ពេលអញ្ចឹងវាមានគ្រប់តែគ្នាទៅអ្នកណាកើតមកក៏អញ្ចឹងដែរខ្ញុំឃើញអត់ដែលអាត្មានិយាយខាងដើមថាពួកគណៈតែមានឥទ្ធិពលទៅលើបុគ្គលមែនទេតែពួកគណៈបែបណាច្រើនបុគ្គលកើតក្រោយមិនឈ្នះពួកគណៈហ្នឹងទេទៅអញ្ចឹងដែលអត្តនោម័តមកខ្ញុំដែលឃើញសត្វសក្រងសត្វសមោចវិវាជាជួរទេមិនមែនមកវិវានឹងចេះដាក់មីក្រូនិយាយបរៀនគ្នាអប់រំគ្នាពីវិន័យទេសត្វណាប៉ុន្តែអាទំនៀមរបស់មេបាវានោះអាទម្លាប់របស់មេបាហ្នឹងវាចេះអត្តពលដល់ក្រោយបាទក្រោយកើតមកឃើញតែមុខធ្វើអញ្ចឹងវាទៅយ៉ាងឯងដូចកូនរបស់ញោមអញ្ចឹងណាបើវាបើកភ្នែកមកឃើញមីងឃើញពូវាចូលវត្តវាចូលវត្តដែរណាតែបើបើកភ្នែកមកឃើញមីងពូវាកាន់កលីងឈោកចូលកាស៊ីណូវាចូលដែរអ្នកនៅប៉ោយប៉ែតក្មេងៗវាចូលកាស៊ីណូដែរមែនអត់ហេតុអីបើឃើញយាយចូលដែរធ្វើម៉េចវាមិនដឹងទៅខុសដឹងត្រូវវាដឹងថានោះវាជាមនុស្សចាស់ធ្វើអញ្ចឹងវាធ្វើអញ្ចឹងដែររបៀបសបាយគេសបាយតាមនោះបើយើងថាអេសបាយចូលវត្តអើវាក៏សបាយចូលវត្តដែរវាមិនដឹងសបាយបែបម៉េចខ្ញុំយល់អត់ក្មេងគាត់ជំរើសទេតែម៉ែឪវាទៅបែបណាវាយល់ថានោះឲ្យជារបស់វាដូច្នេះខ្ញុំមានកូនខ្ញុំទៅបែបណាកូនអត់មានជំរើសទេវាមិនដឹងថាត្រូវរើសអីទេវាអត់មានជំរើសខ្ញុំយល់អត់អញ្ចឹងវាយកអញ្ចឹងដែរបើឃើញម៉ែឪទៅអញ្ចឹងនឹងថាម៉េចពុតគេអញបើម៉ែឪទៅសាពះព្រះអីចឹងអញសាពះដែរអត់មានជំរើសដទៃទេអត្តពលរបស់មនុស្សចាស់វាធំអញ្ចឹងដូចនៅក្នុងទីនេះអញ្ចឹងបើលោកគ្រូចន្ទជនបង្កើតការរៀនសូត្រលោកនេនមកទីហ្នឹងទទួលអារម្មណ៍ថាត្រូវតែរៀនបើមិនរៀនចូលគេចុះហ្នឹងមែនអត់សាំនេននៅហ្នឹងបើយើងមិនរៀនគេដេញចេញអត់រេវតៈបើយើងអត់រៀនគេដេញចេញអត់ដេញដេញរេវតៈមួយចេញហ្មងអត់រៀនផងអូតែមិនរៀនគេដេញចេញហើយមែនទេព្រោះហេតុអីបើគេអញ្ចឹងគ្រប់គ្នាគេមករៀនដល់ពេលយើងអត់រៀនគេដេញហើយមែនអត់តាមនេះមែនទេបើយើងអត់រៀនគេដេញចេញអត់នៅវត្តហ្នឹងណលេវតៈបើរៀនលោកឪដេញចេញអត់អូអញ្ចឹងត្រូវតែរៀនហើយព្រោះហេតុអីពួកគេធ្វើអញ្ចឹងអស់ហើយយកមកអត់ពួកមកពួកគណៈមានអត្តពលលើបុគ្គលខ្លាំងណាក៏ព្រោះតែអញ្ចឹងហើយបានជានៅក្នុងឧដុក្រទ្វីបហ្នឹងប្រទេសគេនោះទ្វីបរបស់គេនោះគេមានវប្បធម៌រក្សាសិល5យកមកដល់ពេលគេសាងហេតុដូចគ្នាអញ្ចឹងពួកគេកើតមកតម្រង់សម្បល់រាងកាយទៅរៀងគ្នាអញ្ចឹងរហូតដល់តែមែនទែនពួកគេនោះប្តីប្រពន្ធដើរចេញក្រៅអត់ស្គាល់គ្នាទេមើលពីចម្ងាយ10ម៉ែត្រ100ម៉ែត្រហ្នឹងអត់ដឹងថាប្រពន្ធប្តីណាទេពួកវាទៅរៀងគ្នាខ្លាំងពេកតាំងពីសម្បល់តាំងពីរូបភាគច្រើនស្គាល់គ្នាតែពេលចូលផ្ទះទេហើយបើញោមមានកូនអញ្ចឹងកូនតែចេះបើអញ្ចឹងដើរទៅជួបនរណាក៏នរណាឲ្យបើដែរគេមានចិត្តទលាដល់ប៉ុណ្ណឹងទៀតជួបកូនក្មេងណាបើវាត្រូវការបើឲ្យបើហ្មងមិនបាច់ចាំថាខ្លួនឯងជាម្ដាយទេគេចែកគ្នាដល់ប៉ុណ្ណឹង ញោមមកស្តៀងដូនតាយើងពីដើមអត់ចែកសឡងនេះស្តៀងទេយើងដើរដល់តាណាទៅស៊ីបាយផ្ទះនងបានហ្មងមែនអត់ញោមមកពីចម្ងាយអញ្ចឹងដើរដល់ផ្ទះណាដល់ម៉ោងបាយចូលស៊ីបាយផ្ទះនោះក៏បានដែរគេហៅហ្មងមែនអត់ចុះចុះឥឡូវធ្វើអញ្ចឹងបានអត់សប្តាហ៍ថ្ងៃដើរដើរអញ្ចឹងមានដែរណាហៅទីបាយអត់ញោមមានទេមានអ្នកលក់កាទៀវហៅមែនទេអឺអាត្មានិយាយរឿងលេងសើចតិចណាកុំឲ្យយំងុយដេកជិះឡានទៅឃើញគាត់ហៅចូលយើងវាបញ្យល់ជិះឆ្ងល់មិនក៏គេហៅយើងចូលត្រូវជាស្អីហៅចូលហ្មងចូលចូលចូលគេសេរីមកតាមពិតគឺគេហៅឲ្យចូលទិញរបស់គេនោះប៉ុន្តែគេមកខាត់ឡានយកមកគេគៀងទុកមុនមកកន្លែងនោះបើញោមមិនដឹងណាស្មានតែគេឲ្យយើងបត់ផ្លូវយើងច្រឡំចូលដឹងអស់លុយដូច្នេះសប្តាហ៍ថ្ងៃមានហៅដែរប៉ុន្តែតឲ្យលុយមែនទេញោមប៉ុន្តែខ្មែរយើងជំនាន់ញោមជំនាន់ញោមមានញោមអីញោមចាំច្បាស់ណាវប្បធម៌ហៅហូបបាយហូបអីហ្នឹងមានទេញោមញោមនៅខាងទីមានជ័យមានអត់ញោមញោមខាងទីមានជ័យដូចថាយើងដើរដើរទៅគេហៅហូបបាយតាមផ្ទះហ្នឹងមានទេមានណាបើញោមទៅពេញដល់ដាច់បាយងាប់នៅពេញនៅពេញនៅពេញអត់មានណាហៅស៊ីទេអ្នកមន្ទីរមានជ័យច្រឡំទៅពេញអញ្ចឹងវិចបាយទៅផងណាអ្នកពេញមិនដូចគ្នាទាំងអស់ហើយប៉ុន្តែភាគច្រើនគឺគេលែងមានវប្បធម៌នោះហើយបើមន្ទីរមានជ័យខាងព្រៃវែងថ្មក៏បានអត់អីឲ្យតែទៅណាហូបបាយបានណានៅស្រុកស្រែយើងនៅល្អច្រើនណាស់ហើយយើងនិយាយដើមអ្នកពេញទេអ្នកពេញអាក្រក់មិនដូចអ្នកស្រុកស្រែហ្នឹងហើយយើងអ្នកស្រុកស្រែនៅមានវប្បធម៌ហៅគ្នាអ្នកទីក្រុងមានមនុស្សល្អមនុស្សអីចឹងគាត់ថាអាទម្លាប់ហ្នឹងចង់និយាយថាមិនមែនមកពីមនុស្សអាក្រក់តែទម្លាប់បែបហ្នឹងវាលែងមានហើយវាលែងមានអញ្ចឹងហើយវាតិចញោមដល់ពេលពួកគេរស់នៅមានទម្លាប់វប្បធម៌ដូចគ្នាអញ្ចឹងរឿងសិល5គឺជាបកតិសិលរបស់ពួកគេមកកើតមកត្រូវតែមិនសម្លាប់គ្នាពួកមិនដែលឃើញអ្នកណាសម្លាប់គ្នាមិនផងហើយមិនដឹងលួចគ្នាមិនទេគេមិនដែលលួចទេមានតែឲ្យញោមដល់ពេលប្រទេសគេអញ្ចឹងសល់លុយច្រើនរដ្ឋខ្ញុំសម័យមើលរដ្ឋសប្ងៃបង្កើតតឡាការហើយមេធាងរបស់តឡាការបង្កើតស្ថាប័នប៉ូលីសទាហានមន្ត្រីយោធាគេបង្កើតអីចំណាយលុយដោយសារមានអ្នកលួចឡើងក្តីឡើងក្តាំអស់លុយរដ្ឋម្ដងម្ដងណាចុះបើប្រទេសលែងមានលួចហ្មងចាំបាច់មានគុកទេចាំបាច់មានគុកហើយត្រូវចាយលុយដល់អ្នកយាមគុកត្រូវមានតឡាការរត់ការដើម្បីអស់លុយរឿងនោះទៀតចាំបាច់មានប៉ូលីសទាហានចំណាត់ការរឿងនោះទៀតមានស្ថាប័នប្រឆាំងអំពើពុករលួយចាំបាច់មានអត់ចាំបាច់បាត់លុយរត់អត់ពុំនឹងលួចអីផងមែនទេខ្ញុំដូច្នេះរឿងរឿងរឿងសិល5បើសិនបើមិនបានទាំងអស់បានតែមួយក៏ល្អដែរណាស្រុកយើងមិនបាច់ទៅបាន5ទេផឹកស្រាក៏ផឹកទៅប៉ុន្តែរឿងលួចអត់ទេញោមមកសម័យថាបើស្រុកខ្មែរយើងណាក៏មិនចេះលួចប្រហែលជាសល់លុយរត់ច្រើនណាស់មើលណាហើយរឿងក្តីក្តាំដែលខ្ញុំឮលើ Facebook ប្រហែលជាលែងឮព្រោះមិនដឹងលួចអីផងតែមានរឿងក្តីក្តាំទៀតភាគច្រើនរឿងក្តីក្តាំរឿងលួចរឿងកេងប្រវ័ញ្ចហ្នឹងហើយដល់ពេលស្រុកគេរស់នៅវប្បធម៌គេមិនលួចគ្នាអញ្ចឹងអដូក្រោទ្វីបគេដែរមានចោលទេគេអត់ស្គាល់ចោលនឹងជាស្អីទេញោមមិនមែនតែអញ្ចឹងនៅក្នុងបត្រៃបិដកខ្មែរបត្រៃបិដកយើងរៀបរាប់អំពីប្រវត្តិពីដើមនៅក្នុងសម័យកាលខ្លះអត់អ្នកស្រុកអត់ស្គាល់ចោលមកផែនដីមកប្រទេសមកនគររត់តែចោលមួយមិនបានដល់ពេលថ្ងៃមួយផ្្លាត់មាននរណាមួយលួចដល់ពេលគេចាប់ទៅគេស្រែកថាចោលចោលអ្នកស្រុកនោះនេះទៅមើលដូចទៅមើលខោនហ្នឹងចង់ដឹងថាចោលស្អីគេអ្នកខ្លះដឹងថាចោលស្អីអត់ដឹងថាចោលមនុស្សទេណាចោលនោះមកសត្វចំណែកស្អីនាំនេះចេញពីផ្ទះទៅមើលចោលស្អីគេហើយវាធ្វើស្អីគេបានហៅចោលចុះនាំនេះផ្អើលទៅមើលដូចយើងទៅមើលខោនតោះតែគេរៀបរាប់ថាដែលហៅថាចោលនោះគឺនៅនឹងយករបស់គេខ្ញុំគាត់មើលមកដល់ពេលឥឡូវយើងអត់ស្គាល់ចោលហើយធម្មតាមិនចោលណាណាណាមិនស្គាល់ចោលហើយរឿងស្មោះត្រង់ប្តីប្រពន្ធហ្នឹងគេដើរចលោកច្រឡំនេះមិនក៏មិនដែលមានណាក្បត់ណាដែរខ្ញុំស្រួលហើយមិនបាច់ចាំទៅមើលឆែក Facebook ប្តីមែនទេខ្ញុំរងថ្ងៃដែរឆែកដែរខ្ញុំក្មេងៗណាមិនស្រួលខ្ញុំចាស់ចាស់ទេមានឆែកខ្លះអត់មានលបមើលដៀងភ្នែកខ្លះទេអត់រោគទ្វេគេមានឆែកទេណាប្តីប្រពន្ធគេដើរចលោកច្រឡំនេះពេញហ្នឹងក៏អត់អីដែរពួកវាត្រឡប់ម្យ៉ាងពួកគេស្អាតបាតដូចគ្នាអញ្ចឹងហើយវាមិនដែលស្គាល់អាក្បត់ហ្នឹងគឺស្អីផងអត់ស្គាល់ប្រហែលយ៉ាងបានចេះអាត្មានិយាយទៅចេះចំអកដល់រឿងហ្នឹងថាក្មេងៗបើនិយាយបបួលរឿងសិលកាន់សិល5ហ្នឹងវាចេះចំអកសិលហ្នឹងស្អីគេអញទៅក្មេងសោះនេះអាសិលគេឲ្យស្មោះត្រង់ប្តីប្រពន្ធហ្នឹងគេឯងចង់បានណាស់ហីមែនទេញោមឥឡូវញោមវ័យហ្នឹងដែរប៉ុន្តែញោមចង់ឲ្យប្តីប្រពន្ធក៏អត់អត់ឬថាបណ្ដេញប្តីទៅបួសនោះណា លែងគិតឲ្យដឹងលែងហួងឲ្យដឹងលែងហួងឲ្យដឹងយើងនៅហួងដែរឆ្លើយស្មោះត្រង់នៅហួងអត់ជប់ហួងហ្នឹងអូលែងខ្ញុំត្រីគេលែងហួងហើយអញ្ចឹងមិនហួងមែនប៉ុន្តែមិនហួងមែនប៉ុន្តែត្រូវការក្បត់អត់អត់ទេរឿងសិល5គេនិយាយពីរឿងនោះហើយមែនទេប៉ុន្តែក្មេងៗគេខ្លាចនិយាយរឿងសិលនិយាយរឿងសិលវាដូចខ្មោចខ្លាចសិលអញ្ចឹងមិនដឹងវាយ៉ាងម៉េចវាណាប៉ុន្តែសួរសិលនិយាយស្អីនិយាយរឿងថាឲ្យត្រង់គ្នាជាពិសេសអ្នកមានគូមិនមែនអ្នកអត់គូទេខ្ញុំគិតមើលអូដករោគទ្វេគេមិនដែលស្គាល់ការក្បត់យ៉ាងម៉េចផងញោមនៅក្រៅសួរបន្តិចបើមកភូមិយើងរកតែអ្នកក្បត់គ្នាមួយអត់បានល្អទេល្អញោមល្អញោមល្អនោះរកតែអ្នកលួចមួយប្រហែលខ្ញុំមើលស្រុកយើងវាដើមយើងដេកយើងកាលកទេលដេកខែភ្លឺមុខផ្ទះមែនអត់ញោមសប្ងៃយើងពាក់ខ្សែកដេកយ៉ាងបានអត់កាត់អីខ្លាចខ្មោចចូលមែនរឿងមិនវិញអ្នកនៅពេញគេដេកតែបិទទ្វារទេខ្ញុំអត់ជឿនោះសួរអ្នកពេញគេដែរដេកបិទទ្វារទេអ្នកពេញដេកអត់ដែរបិទទ្វារទេខ្ញុំជឿអត់ដេកចំហទ្វារមកដែរបិទទ្វារទេអ្នកលក់មាសនៅភ្នំពេញនៅទីក្រុងគេមិនដែរចាក់ទ្វារទេគេមិនដែរមកយាមទេខ្ញុំជឿអត់ហើយតែបានយើងធ្វើចង់អត់កើតអាត្មានៅពីក្មេងនេះអាត្មានៅពីក្មេងឪពុកប្រើទៅទិញបារីនេះអ្នកលក់បារីដេកលើផ្ទះនោះអត់ចុះមកទេហើយគាត់ថាអាវ៉ាឯងយកបារីខ្លួនឯងហើយអាប់លុយខ្លួនឯងទៀតហើយលុយគេលេងពេញធុងឲ្យយើងជាអាប់អត់ទេយករបស់គេទេវាបើដឹងអាយកនោះមិនពីដើមដឹងតែពីដើមហើយលុយអាប់ដឹងតែអាប់លុយខ្លួនឯងទៀតឥឡូវយើងលក់យ៉ាងកើតអត់ខ្ញុំលក់យ៉ាងកើតអត់ហើយនេះបានយើងលក់យ៉ាងអត់កើតពេលដើមយើងស្តៀងរកទ្វេបេស្តៀងទេស្តៀងបាទឥឡូវផ្្លាត់ហើយមែនទេញោមព្រះអង្គមិនមែនតែបិណ្ឌបាតដល់ស្រុកយើងទេតែបិណ្ឌបាតតាំងពីនោះផងទៅស្រុកគេនោះណាមិននៅលើផែនដីនៅក្នុងទ្វីបផ្សេងហ្មងដល់ពេលអញ្ចឹងព្រះអង្គទទួលកតនាមថាអ្នកឲ្យនៅចំណែកបុណ្យព្រះអង្គគឺជាអ្នកប្រទាននៅចំណែកបុណ្យដល់សត្វលោកស្មើគ្នាគេពោលអញ្ចឹងទើបគេប្រសិទ្ធនាមឲ្យព្រះអង្គនឹងថាជាព្រះមានប្រភិយមកពីពាក្យថាភគវៈតោខ្ញុំសូមអតិពិសោដឹងឬក៏នមោតស្សៈនមោតស្សៈភគវៈតោអរិហតោឮពាក្យហ្នឹងឯងព្រះអង្គទ្រង់ប្រនាមថាម៉េចព្រះដ៏មានប្រភិយអង្គនោះហើយបានហៅថាព្រះអង្គអ្នកមានប្រភិយព្រោះព្រះអង្គចែកចំណែកប្រភិយហ្នឹងគឺចំណែកព្រះអង្គឲ្យចំណែកនៅកុសលឲ្យចំណែកនៅបុណ្យកុសលឲ្យចំណែកនៅប្រយោជន៍ដល់សត្វលោកស្មើគ្នាមែនអត់ញោមមែនទេណានាចូលទៅរកព្រះក៏ទទួលបានប្រយោជន៍ដែរបងឲ្យទាំងអស់ឲ្យតែឲ្យបានវាលែងតែឲ្យមិនកើតប្រោសបានក៏ប្រោសទាំងអស់បើប្រោសមិនកើតទេទុកម្ដុំម្លងទៅអញ្ចឹងបានជាគេប្រសិទ្ធនាមព្រះអង្គថាព្រះដ៏មានប្រភិយយល់ទេញោមព្រះដ៏មានបុណ្យព្រះដ៏មានបុណ្យនោះដោយសារព្រះអង្គណានាចូលទៅចេះតែញ៉ាំងពួកគេឲ្យទទួលប្រយោជន៍ដូចគ្នាយល់ទេញោមត្រង់អញ្ចឹងយើងធ្វើកម្មវិធីបុណ្យវិសាខបូជានឹងដើម្បីឆ្លើយតបជាកតបកិច្ចជាតួនាទីតិចតួចក្នុងនាមសាវកដោយកូនសិស្សអញ្ចឹងចូលរៀនទៅប្រគេនទឹកសុទ្ធគ្រូអញ្ចឹងណាកតបកិច្ចតិចតួចតួនាទីតិចតួចដែលយើងធ្វើវិសាខបូជានឹងមានទៅអស់ប្រមាណអស់ផ្កាម៉ានទៅអស់ទឹកអស់ម៉ានដបអស់អំពូលភ្លើងប្រមាណទៅហើយខាតពេលរកស៊ីប្រមាណទៅដែលយើងធ្វើឆ្លើយតបប៉ុណ្ណឹងវាបណ្ដុះកតញ្ញូធម៌ដល់ខ្លួនឯងផងមែនទេម្យ៉ាងអ្វីជាប្រយោជន៍នៅក្នុងទំនៀមទម្លាប់ខ្មែរយើងពួកខ្មែរយើងកាលណាមិនសូវនិយាយរកគ្នាឆ្លោះគ្នាយល់ទេញោមឲ្យតែមិនសូវយកនិយាយរកគ្នាគឺសង្ស័យគ្នាហ្មងកុំថាឡើយដល់ណាតែប្តីប្រពន្ធដល់ញោមសាក់តែមិនសូវនិយាយរកគ្នាសង្ស័យគ្នាឯងមែនអត់ញោមមែនទេមែនឬមែនឲ្យតែថារៀងស្ងៀមមិនសូវនិយាយរកគ្នាសង្ស័យគ្នាឯងហ្មងទៅអញ្ចឹងប្រោយញោមបានជាដូនតាយើងមកកាត់វប្បធម៌និយាយរកគ្នាតែមិនមកតប៉ែងគ្នាណាបង្កើតវប្បធម៌ធ្វើម៉េចឲ្យញោមដែលទៅលេងកវត្តទេអ្នកមន្ទីរមានជ័យដែលទៅលេងកវត្តអត់ញោមចូលទៅប្រាសាទអង្គរធំឃើញរូបសំណាក់មកជួរមានរូបមានរូបដុំថ្មមានរូបអ្នកទាញនិក្រាជទេមានទេមាននីទ្វារបាលអ្នកយាមទ្វារមុខប្រាសាទអង្គរធំណាប្រាសាទបាយ័នណាផ្លូវចូលទៅនោះឃើញទេ ដូនតាយើងគាត់ធ្វើអីគាត់ធ្វើរូបសំណាក់ចាប់ខ្សែព្រ័ត្រតែមួយទាញគ្នាណាគាត់បង្ហាញពីការសាមគ្គីពុំមានធម៌ជួបជុំគ្នាធ្វើការការរួមគ្នាទេទៅបង្កើតសាមគ្គីបានខ្ញុំយល់អត់បើយើងនៅតែពីចម្ងាយចម្ងាយមិនដែលស្គាល់គ្នាមិនដែលនិយាយរកគ្នាបដោះសាមគ្គីកើតទេដូច្នេះដូនតារបស់យើងប្រហែលជាគាត់គិតដល់រឿងហ្នឹងបានចូលចិត្តបង្កើតកម្មវិធីចិត្តទៅហៅខ្មែរជុំគ្នាណាពួកពីដើមហ្នឹងគាត់ខ្លាំងគាត់បរិចទឹកដីបានដោយសារគាត់ប្រកែបង្រួបរួមញោមមើលព្រះបាទសូរិយវរ្ម័នទី2ព្រះអង្គអ្នកធ្វើអង្គរវត្តនៅរូបជាងរបស់ព្រះអង្គសតតាមេតបមកពីតំបន់ផ្សេងផ្សេងស្លៀកពាក់ក៏ខុសគ្នាក្បួនកងទ័ពក៏ខុសគ្នាប៉ុន្តែព្រះអង្គចេះសម្រួលឲ្យពួកគេនឹងខ្លាចជាកូនចៅព្រះអង្គទាំងអស់នៅខេត្តណាក៏ដោយនៅភូមិណាក៏ដោយតំបន់ណាក៏ដោយអញជាស្រេចត្រាញ់ឲ្យអញជាស្អីក៏ដោយតំបន់ណាក៏ដោយមកពីលវក៏ដោយមកពីទ្វារបតីក៏ដោយមកពីតំបន់ណាតំបន់ណាព្រះអង្គហៅមកបង្រួមនេះទាំងអស់ព្រះអង្គប្រកែការបង្រួមរួមណាដូនតាយើងគាត់ច្រើនតែបង្កើតទំនៀមទម្លាប់ប្រពៃណីហ្នឹងហៅខ្មែររួបរួមសូម្បីតែសាសនាយើងរបស់ពុទ្ធហ្នឹងយើងធ្វើកម្មវិធីហ្នឹងក៏បង្រួបបង្រួមពុទ្ធបរិស័ទដែរបើកុំមែនអាហ្នឹងដូចពុទ្ធសាសនាហ្នឹងមិនសូវស្គាល់គ្នាមែនអត់ញោមយូរយូរទៅចេះតែផ្លិចតែខ្លួនឯងជាស្អីដូចបាត់ហ្មងតែបើនៅសល់មិកបោជាខ្លះវិសាខ្លះតិចតិចដល់មិតិចតិចដល់វិសាតិចតិចដល់មិតិចតិចដល់នេះដល់នោះកឋិនសាមគ្គីដល់បុណ្យផ្កាដល់នេះដល់នោះទៅវានៅចេះតែបញ្ញាថាខ្លួនឯងជាស្អីអញ្ចឹងណាបើកុំមាននឹងសោះទៅលបុលទៅរកស៊ីវាភ្លេចដែរថាខ្លួនឯងជាស្អីមួយយ៉ាងវាអត់មានអាវប្បធម៌និយាយរកគ្នាស្គាល់គ្នាសាមគ្គីគ្នាពួកខ្មែរយើងទៅនៅឆ្ងាយគ្នាច្រើនសង្ស័យក្នុងរឿងយោបាយកាលណាខ្មែរយើងអត់ចេះនិយាយគ្នាដែលហេតុផលក្នុងទីសាធារណៈគឺគេបំបែកបាក់បានហើយតែបើចេះនិយាយគ្នាជួបជុំគ្នាក្នុងទីសាធារណៈនិយាយគ្នាស្ដាប់បានអានឹងអាចបង្រួបរួមគ្នាបានដូច្នេះជាសរុបញោមជាសរុបពួកយើងនៅសម្ដែងធម៌ពេលយប់ទៀតណាចាំយប់ចាំជួបគ្នាទៀតជាសរុបឲ្យញោមយល់ទេថាយើងមកចូលរួមបុណ្យវិសាខបូជាហ្នឹងមកធ្វើទូនីតិតិចតួចក្នុងនាមថាយើងជាសាវករបស់ព្រះមកឆ្លើយតបតិចតួចធ្វើទូនីតិតិចតួចហើយវាមិនមែនមកដើម្បីខាត់បងឲ្យទេព្រោះដូនតាយើងត្រូវការយើងនិយាយរកគ្នាដើម្បីស្គាល់ចិត្តគ្នាហើយមិនកើតជាចំនួនឲ្យមានសាមគ្គីភាពញោមយល់ទេញោមអញ្ចឹងប៉ុណ្ណឹងទៅចោះព្រោះលោកតែមួយឆាន់ហើយអង្គុយយូរមិនកើតទេលោកនេនណាទេសនាក្រោយបាយអញ្ចឹងមិនកើតទេលោកគ្រូចន្ទជនណាលើកទឹកចិត្តការរៀននឹងលើកមិនទេនេះតាមនេះលោកគ្រូចន្ទជនថាឲ្យកណាលើកទឹកចិត្តរៀននឹងលើកទឹកចិត្តរេវតៈថាម៉េចឲ្យប្រឹងរៀនបើរេវតៈខំរៀនទេរេវតៈខំរៀនអត់លោកឲ្យផ្ដាំថាឲ្យវាយ3ផ្ដៅពីអាមេរិកមកថាបើរៀននេះមើលនេះលោកសរសេរមកវាយរាំវាយរេវតៈ3ផ្ដៅបើអត់រៀនរៀនទេរៀនទេអញ្ចឹងរៀនអត់លោកឲ្យផ្ដាំមកឲ្យវាយ3ផ្ដៅនេះផ្ញើតាមឆាតមកលោកថាឲ្យរៀនឥឡូវរេវតៈរៀនអត់រៀនអូប៉ុណ្ណឹងបានហើយព្រោះលោកគ្រូលោកឲ្យថាឲ្យរៀនចប់បន់ឲ្យរៀនទៀតលោកអត់តមកវិញទេខ្ញុំកណាមិនអាចលើកទឹកចិត្តអីដល់សាមណេរទូទៅទេព្រោះលោកមិនទាន់ចេះមានហេតុផលទេទៀតប៉ុន្តែនិយាយទៅរកលោកគ្រូឯងឬក៏សាមណេរធំក្នុងទីនេះខ្ញុំកណាផ្ដល់ជាអនុសាសន៍ទេថាខ្ញុំកណាក៏ធ្លាប់ទៅគ្រូបរៀនដែរកណាបរៀនភិក្ខុសាមណេរនៅវត្តវិសុទ្ធមគ្គ5ឆ្នាំពេញសាមណេរសត្វប៉ុណ្ណឹងប៉ុន្តែមិនដូចទេវតាឯងធំជាងនឹងតិច13 14 15 10ឆ្នាំក៏មានដែរសាមណេរវានៅលើយើងទេទៀតយើងអត់តែនិយាយពីរឿងទឹកចិត្តថានេះខំប្រឹងរៀនលោកតែចេះស្ដាប់ផលអីក្មេងប៉ុណ្ណឹងខ្ញុំយល់ហើយអត់មាននរណាមួយទៅចេះបដោះក្មេងលើកទឹកចិត្តក្មេងបានតែលួងតិចតួចទេឲ្យនេះឲ្យនោះតាក់ឲ្យចូលរៀនអញ្ចឹងណាប៉ុន្តែឲ្យវាដោះជាទឹកចិត្តពីក្នុងព្រោះក្មេងវាអត់មានហេតុផលដូច្នេះនៅលើកណ្ដាប់ដៃមកការរៀនណាខ្ញុំកណានិយាយដែរមានតែកណ្ដាប់ដៃដែរទេអត់មានវិធីណាផ្សេងទេបើលោកគ្រូជាលោកគ្រូបរៀនមានកណ្ដាប់ដៃដែរទេអត់អាចទៅអាចអត់អាចធ្លាប់តែប្រើទ្រឹស្ដីថានេះសាមណេរណាប្រឹងរៀននឹងចេះចេះសប្បលោកប្រឹងរៀនប្រឹងអីអត់ទេតែប្រហែលភ្នែកទីគឺលេងរៀនហើយមានតែកណ្ដាប់ដៃដៃទេទៅឲ្យលោកនេនវត្តខ្ចាស់ប្រឹងរៀនទេវតាយល់អត់អត់អាចលើកទឹកចិត្តឲ្យរៀនប្រឹងរៀនកើតទេមានតែកណ្ដាប់ដៃដៃទៅឲ្យរៀនចេះឥឡូវសួរសិនឲ្យលោកគ្រូឲ្យលោកគ្រូចន្ទជនប្រើកណ្ដាប់ដៃដៃអត់ឲ្យអត់ឲ្យលោកគ្រូប្រើកណ្ដាប់ដៃដែរអត់អត់រៀនដាល់អត់រៀនដាល់ចំមុខទេឲ្យប្រើទេហេអត់មិនបើចង់រៀនមិនចេះ កណាបរៀនលោកពេលពេលលោករៀនចេះកណាដាល់ចាព្រោះដាល់មកលោកចេះហ្មងដាល់ដាល់យប់នឹងស្អែកឡើងសូមរៀនបានបណ្ដោយខ្ញុំកណាខ្ញុំកណាក៏ទេថាបើលោកគ្រូជាលោកគ្រូបង្រៀនឬក៏ជាសាមណេរធំដែលជួយមើលលោកនេនណាមានតែប្រើវិធានការទេទៀតមានចាប់ប្រកបខ្ញុំកណាមិនមែននិយាយតែទ្រឹស្ដីកណាជាក្របជាគ្រូបង្រៀនណាណាអត់មានបត់អត់មានធ្វើអីផ្សេងឲ្យលោកប្រឹងរៀនកើតទេមានតែប្រើការបង្គាប់ប្រកបតាំងពីដេកប្រកបតាំងពីស្លៀកចពប្រកបតាំងពីដើរចូលថ្នាក់ប្រកបតាំងពីសោតបើមិនសោតត្រូវតែរករឿងអត់អាចប្រើវិធីលើកទឹកចិត្តទេទៀតក្មេងមិនមែនជាមនុស្សធំដូចយើងឯណានិយាយទៅបណ្ដុះស្មារតីបានទេណាពួកដែលមានទឹកចិត្តវាទោះចេះស្ដាប់ហេតុផលចេះឈឺចាប់ចេះអីចឹងពេលនៅធំប៉ុន្តែនៅទួយនៅទួយមិនឈ្នះភាពលេះលោះទេបើមិនមើលលោកលោកមិនរៀនទេដូច្នេះត្រូវតែប្រកបបើយើងជាអ្នកគ្រប់គ្រងបើថាដល់មកឲ្យដេកត្រូវតែដេកហ្មងមិនដេកគឺមិនបានទេប្រកបយ៉ាងហ្មងកណាធ្លាប់បរៀនលោកគ្រប់គ្រងលោកមិនមែនគ្រប់គ្រងតការរៀនទេត្រូវមើលតាំងពីដេកឡើងដេកល្មិចដើរល្មិចពាក់ចពោមិនជុះនោមមិនក៏ត្រូវគ្រប់គ្រងលោកដែរមិនចង់សោតក៏ត្រូវតែសោតដែរអត់មិននិយាយរឿងទឹកចិត្តហាងលោកជិលសោតចាំពេលនោះអត់បានទេត្រូវតែសោតតួយំក៏ឲ្យសោតដែរដល់ពេលយើងធ្វើយ៉ងយ៉ងទៅលោកយូរយូរទៅលោកខ្លាយទៅជាទម្លាប់ហើយលោកប្រឹងប្រឹងណាខ្ញុំជឿអត់ខ្ញុំជឿអត់នៅវត្តវិសុទ្ធធមៈពីមុនលោកនេនអាយុ10ឆ្នាំអស់ពីយើងដេកថ្ងៃណានងអត់ឲ្យបាយហើយកាន់បត្រៃបេដកមួយមកអង្គុយមកអង្គុយមើលបេដកសុកចិត្តញីភ្នែកក្រោមដើមឈើហើយបើថាលោកមើលបេដកអញ្ចឹងណាអានបេដកអញ្ចឹងបើថាងុយសឹងសុំការអនុញ្ញាតទៅយកទឹកលុបមុខហើយបើចេញទៅនោមណាក៏ត្រូវប្រាប់គេដែរថាទៅនោមមួយផ្លែតមានអ្នកតាមមើលទៀតទៅនោមយូរអត់លោកនេះដូចគ្នាលោកលួចមើលគ្នាណាមកវិញដូចអង្គការអញ្ចឹងត្រូវតែមកអានបេដកក្រោមដើមឈើហ្នឹងដល់ពេលលោកធ្វើយ៉ាងយូរយូរពីដើមងុយពីដើមខ្ជិលយូរយូរទៅធ្លាប់មកបើមិនធ្វើយ៉ាងក៏អត់សុខដល់តែមែនទេថាបើលោកគ្រូអត់វាយលោកលោកអត់សុខលោកចូលចិត្តអញ្ចឹងលោកម្ចាស់គ្រប់គ្រងលោកអត់អាចប្រើវិធីលើកទឹកចិត្តទេទៀតខ្ញុំកណាមិននិយាយថាមិនឲ្យរង្វាន់មិនលើកទឹកចិត្តសោះប៉ុន្តែយើងធ្វើមួយមនុស្សធំដាក់បានយល់ទេមួយលោកនេនតូចនេះត្រូវតែគ្រប់គ្រងហ្មងត្រូវតែប្រកបត្រូវតែប្រកបលោកដល់ពេលលោកធ្លាប់ជាមួយអាទម្លាប់របស់យើងយូរយូរទៅលោករឹងហើយជោគជ័យហើយដូច្នេះដែលលោកគ្រូលោកខំមានបំណងល្អផ្ដាំផ្ញើមកពីចង្ងាយថាលើកទឹកចិត្តមិនហ្នឹងកណាគិតថាជាមួយលោកនេនតូចលើកទឹកចិត្តមិនកើតទេមានតែមានផ្ដល់យោបល់អនុសាសន៍ដល់លោកម្ចាស់ធ្វើគ្រូបង្រៀនហ្មងថាត្រូវប្រើវិធីក្តៅគឺក្តៅត្រជាក់គឺត្រជាក់ត្រូវតែប្រកបយកហ្មងมันអាចប្រើហេតុផលមួយក្មេងទេខ្ញុំយល់អត់ដល់ម៉ោងរៀនត្រូវតែឲ្យរៀនបើមិនឲ្យដើរប៉ុនក៏បានដែរយើងជាគ្រូយើងប្រកបបានហ្មងលោកនេះមិនឲ្យដើរប៉ុនទេយើងរកអីចាំលោកបានតែមិនឲ្យដើរប៉ុនទេព្រោះលោកដើរប៉ុនលោកខាតរៀនមិនមែនឲ្យលោកធ្វើអីធ្វើតាមចិត្តទេបន្ទាប់មកទៅនិយាយពីរឿងអប់រំតាមក្រោយខ្មែរយើងអត់យល់ទៅហ្នឹងបដ ாய் ឲ្យមនុស្សទៅតាមបត់បែតរបស់ខ្លួនបន្ទាប់មកតាមអប់រំពីក្រោយទៅមិនឈ្នះឲ្យលោកនេនរស់នៅតាមវិជាស្រ័យបន្ទាប់មកតាមអប់រំចិត្តសន្តានលោកអប់រំមិនមនុស្សអត់ទេយើងជាមេបារបស់គេយើងឃុំឲ្យជាប់ហ្មងយើងក្តោបយើងចាត់ក្បួនឲ្យគាត់ឲ្យលោករស់តាមក្បួនយើងយល់ទេខ្ញុំត្រូវដេកម៉ោងណាត្រូវងើបម៉ោងណាត្រូវឈរមិនអង្គុយមិនត្រូវឆានបាយរបៀបមិនត្រូវមើលសភៅណាត្រូវសូត្ររបៀបមិនត្រូវសូត្រម៉ានម៉ាត់ប្រកបញ៉ឹងតែ4 10ឆ្នាំឲ្យខ្ញុំលោករឹងឯងហើយនៅពេលដែលលោកធំទេទើបយើងចេះប្រឈឺបានប្រឈឺឲ្យមានលើកទឹកចិត្តរៀនណាលើកទឹកចិត្តខ្លះថាឲ្យខ្លះមានតែមនុស្សធំតាមានតែមនុស្សដូចញោមយ៉ាងជាដើមបាននិយាយឈឺកើតធំធំណានៅក្មេងថាក៏មិនឈឺលើកទឹកចិត្តក៏មិនដឹងហើយលោកគ្រូលោកតសេមកថាឲ្យលើកទឹកចិត្តកណាក៏និយាយភូតលោកលេនរាវតាថាលោកវាយរាវតាភ័យលោកគ្រូផ្ដាំមកឲ្យដាក់3 4បដៅរាវតាភ័យទេតាភ័យអត់ភ័យអត់ទេលោកគ្រូលោកថាខំប្រឹងរៀនលោកយកលុយពីអាមេរិកមកមកឲ្យខំរៀនអត់ឲ្យខំរៀនអត់បើខំរៀនលោកគ្រូមកដឹងឲ្យប្រគេនលុយហ្មងប្រគេនមកបាវហ្មងខំរៀនទេតែបើអត់ខំរៀននេះមកនៅក្បែរលោករាយការប្រាប់ចាំរាយការប្រាប់លោកគ្រូបើរេវតាអត់ខំរៀនមកវិញលោកលោកឲ្យវិញបដៅហ្មងហ្មងទិញបដៅពីចម្ងាយមកតែបើរេវតាខំរៀនប្រគេនលុយហ្មងខំរៀនអត់រេវតាខំរៀនអត់ខំណាអូប៉ណ្ណឹងប៉ណ្ណឹងលោកឪសឹងលោកអើយលោកឪថាឲ្យរេវតាខំរៀនដល់បានទេអញ្ចឹងការបង្រៀនលោកមានតែមានប្រើវិធីការវិធានទេទៀតខ្ញុំកណាធ្លាប់បង្រៀនលោកនេនប្រហែលជា300អង្គនោះមិនតិចទេហើយសើទូចទូចអញ្ចឹងប៉ុន្តែពួកលោកអានបត្រៃបិដកទាំងអស់ខ្ញុំ អាយុ10ឆ្នាំអានបេដកចប់20ក្បាលខ្ញុំជឿអត់ខ្ញុំได้អានបានមួយក្បាលអត់ខ្ញុំលេនអានបានមួយស្លឹកអត់ញោមញោមនៅវត្តได้អានបានមួយស្លឹកអត់នេះអាក្រាស់ក្រាស់មិញស្គាល់បេដកទេនេះកម្រាស់ដូចកាហ្វេនេះ30ក្បាល40ក្បាលលោកអានទាំងអស់